ខ្ញុំបាទបានសូមគោរពសូមគោរពជំរាបសួរសម្តេចព្រះឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែតាមដានការផ្សាយផ្ទាល់របស់សារព័ត៌មាននៅកម្ពុជាថ្មីលោកអ្នកនាងជាទីមេត្រីកាលពីថ្ងៃអាទិត្យទី11ខែសីហាឆ្នាំ2024ម្សិលមិញនេះមានប្រជាពលរដ្ឋនិងពលករកម្ពុជាមួយចំនួនបានធ្វើបាតកម្មនៅខាងក្រៅប្រទេសដើម្បីទាមទារឲ្យរាជរដ្ឋាភិបាលកម្ពុជាដើម្បីដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍដែលយើងហៅកាត់ថា CLV ដែលមានកម្ពុជាឡាវនិងវៀតណាមតើតើអ្វីទៅជាគោលដៅពិតប្រាកដនៃការធ្វើបាតកម្មរបស់ប្រជាពលរដ្ឋនិងពលករកម្ពុជាមួយចំនួននៅខាងក្រៅប្រទេសហើយសួរថាហេតុអីបានជារាជរដ្ឋាភិបាលកម្ពុជាมันអាចដកខ្លួនចេញពី CLV ឬក៏ថាតើ CLV នេះហេតុអីបានជាកម្ពុជាចាំបាច់មាន CLV នៅថ្ងៃនេះខ្ញុំមានវាគ្មិនពិសេសដល់ទៅ2រូបទី1គឺអាដាមដិតសូណារ៉ូដែលជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងទី2គឺអាដាមយឹមស៊ីណុនដែលជារដ្ឋលេខាធិការក្រសួងការងារនិងដំណើរវិជ្ជាជីវៈអាដាមទាំង2រូបនឹងជជែកលម្អិតបញ្ហានេះជាមួយខ្ញុំបាទនាពេលបន្តិចនេះកុំឲ្យខាតពេលយើងជួបជាមួយវាគ្មិនទាំង2រូបដូចតទៅបាទសូមជម្រាបសួរអាដាមសូណារ៉ូជម្រាបសួរអាដាមយឹមស៊ីណុនបាទអរគុណសម្រាប់ការអញ្ជើញមកដល់កម្ពុជាថ្មីហើយធ្វើការជជែកផ្សាយផ្ទាល់ជាមួយខ្ញុំបាទនៅពេលនេះតាមពិតទៅទាំងអាដាមសូណារ៉ូទាំងអាដាមយឹមស៊ីណុនសុទ្ធតែជាវាគ្មិនពិសេសហើយជាវាគ្មិនដែលតែងតែមកចូលរួមជាមួយកម្ពុជាថ្មីហើយជាពិសេសហ្នឹងជាមួយនឹងកម្មវិធីរបស់ខ្ញុំបាទផ្ទាល់តែម្ដងដូចខ្ញុំបានលើកឡើងខាងដើមហើយអាដាមវាគ្មិនទាំងពីរគឺថាកាលពីម្សិលមិញនេះមានហេតុការណ៍មួយកើតឡើងគឺការធ្វើបាតកម្មរបស់ប្រជាពលរដ្ឋជាពិសេសយុវជនប្រជាពលករកម្ពុជាយើងហើយច្រើនជាងគេនោះគឺនៅប្រទេសកូរ៉េខាងត្បូងហើយក៏មានដែរនៅជប៉ុនមាននៅប្រទេសផ្សេងទៀតតិចតួចទេប៉ុន្តែនៅកូរ៉េត្បូងមិនទៅហាក់មានចំនួនច្រើនជាងគេបាតកម្មនោះគឺទាមទារឲ្យរាជរដ្ឋាភិបាលកម្ពុជាដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមដែលយើងហៅកាត់ថា CLV មែនទែនទៅខ្ញុំចង់ទៅលោកអារ៉ាមយឹមស៊ីណុនមុនតែម្ដងដោយសារអារ៉ាមយឹមស៊ីណុនគឺជាអ្នកដែលធ្លាប់រស់នៅកូរ៉េខាងត្បូងច្រើនឆ្នាំមែនទែនហើយក៏ជាអ្នកចូលរួមនៅក្នុងបាតកម្មឬក៏ព្រឹត្តិការណ៍ផ្សេងៗនៅក្នុងប្រទេសកូរ៉េខាងត្បូងដែរអារ៉ាមយឹមស៊ីណុនមើលឃើញបាតកម្មវិម្សិលមិញនេះយ៉ាងម៉េចដែរហើយអ្វីទៅជាគោលដៅពិតប្រាកដនៃបាតកម្មរបស់ពលករពីជនជាពលករកម្ពុជានៅកូរ៉េខាងត្បូងតាមរយៈការញុះញង់ការប្រព័ន្ធមានរបស់ក្រមប្រឆាំងពីខាងក្រៅប្រទេសនៅបាទសំជិញអរគុណរៀបសួរលោកសុគន្ធីហើយរៀបសួរលោកបដិទ្ធសូណារ៉ូថ្ងៃនេះមានកិត្តិយសបានជួបគ្នាម្ដងលើកទី1នៅក្នុងកម្ពុជាថ្មីអរគុណសម្រាប់ប្រធានបទដ៏ពិសេសហើយក៏វាក្តៅដោយលោកសុគន្ធីបានលើកឡើងអំបញ្ញមិញថាកាលពីម្សិលមិញគឺថ្ងៃទី11គឺឃើញមានបងប្អូនពលរដ្ឋរបស់យើងនៅក្រៅប្រទេសមានអូស្ត្រាលីមានជប៉ុនជាពិសេសគឺកូរ៉េត្បូងគឺហាក់បីមានបងប្អូនចូលរួមក្នុងការធ្វើបាតកម្មច្រើនទៀតបើទៅពាក្យថាបាតកម្មនៅក្នុងប្រទេសកូរ៉េប្រទេសកម្ពុជារបស់យើងក្តីគឺក្នុងប្រទេសជាបតៃវាជាសិទ្ធិមួយសម្រាប់ពលរដ្ឋអាចមានសិទ្ធិស្នើក្នុងការធ្វើវាជាការល្អដែលគាត់អាចមានឱកាសក្នុងការបញ្ចេញមតិឬក៏ការផ្ដល់នៅកង្វល់ណាមួយប៉ុន្តែខ្ញុំសង្កេតមើលបាតកម្មនៅកូរ៉េត្បូងជាពិសេសនឹងជប៉ុនកាលពីម្សិលមិញនេះខ្ញុំតាមដានមើលផងដែរវាហាក់ផ្ទុយទៅនឹងប្រធានបទនេះវាហាក់បីគ្រាន់តែជា
រូបមួយបិទផ្ទាំងមួយបិទបាំងនៅស្ថានភាពទាំងក្នុងបាទមានន័យថាម៉េចសម្រាប់បងប្អូនខាងប្រឆាំងប្រក្រមដែលទទួលការបណ្ដុះបណ្ដាលពីក្រមនយោបាយប្រឆាំងជ្រុលនិយមរបស់លោកសំស៊ីអេងឈៀងឯជាដើមហ្នឹងគឺពូកែក្នុងការធ្វើកែវថា show media នៅក្នុងប្រព័ន្ធសັບផ្សាយមានថាមនុស្សតិចតួចប៉ុន្តែពួកហ្នឹងពូកែក្នុងការរោបដិតព័ត៌មានដើម្បីធ្វើម៉េចតាក់ទាញឲ្យមហាជនមើលឃើញច្រឡំពីខ្មៅទៅសសទៅខ្មៅជាដើមហ្នឹងខ្ញុំសង្កេតឃើញប្លែកត្រង់ថាយើងគ្រប់គ្រងនៅក្នុងគេហៅថាមនសិការជាតិជាតិនិយមមានឆន្ទៈនឹងការខ្វាយខ្វល់ពីជាតិឧទាហរណ៍បញ្ហា CLV នេះវាជាបញ្ហាជាតិយើងតែមូលអញ្ចឹងការដែលគាត់ពលរដ្ឋដែលគាត់ចាប់អារម្មណ៍ខ្វាយខ្វល់គឺគាត់ចូលរួមយើងមើលមកចំណុចថាគឺរឿងល្អមែនទែនដែលគាត់បង្ហាញពីភាពស្នាជាតិក្នុងនាមជាពលរដ្ឋខ្មែរទោះបីបកណាក៏ដោយបកប្រឆាំងបកកណ្ដាលគឺបង្ហាញហ្នឹងគឺជាមោទនភាពជាតិប៉ុន្តែអ្វីដែលយើងគួរតែថ្កោលទោសនិងសោកស្ដាយបំផុតនោះគឺត្រង់ថាម៉េចក្រុមបងប្អូនដែលជាអតីតគេថាចលនាយុវជននាសម័យមុនហើយក៏ជាចំណិតក្មេងៗរបស់លោកសំស៊ីអេងឈៀងហ្នឹងគឺវារៀបចំសេណារីយ៉ូនយោបាយបាទសេណារីយ៉ូនយោបាយនៅក្នុងនេះគឺចង់បញ្ជាក់ថាម៉េចក្រុមពួកហ្នឹងឲ្យតែមានសិលឹកបៀឬក៏បញ្ហាណាមួយដែលកើតឡើងក្នុងសង្គមគេតែងនិយាយមកឆ្កឹះមកឆ្កៀលមកបំភ័យមកបំភាន់ព័ត៌មានដើម្បីធ្វើម៉េចឲ្យអាព័ត៌មានហ្នឹងវាទៅជាប្រជាពលរដ្ឋក្នុងការឲ្យប្រជាជនឬប្រជាពលរដ្ឋដែលគាត់ខ្វះខាតឬគាត់មិនអាចស្វែងយល់បានឲ្យស៊ីជម្រៅហ្នឹងវាទៅជាការភាន់ច្រឡំមើលខុសពីគោលបំណងគោលដៅរបស់រដ្ឋាភិបាលនៅក្នុងប្រទេសកូរ៉េនិងប្រទេសជប៉ុនខ្ញុំនិយាយតែពីប្រទេសនេះទេដែលខ្ញុំស្ដាប់ព័ត៌មានដែលខ្ញុំធ្លាប់ធ្វើការងារផ្ទាល់សម្រាប់ជាសេណារីយ៉ូចុងក្រោយគោលដៅចុងក្រោយរបស់ពួកគេវាមិនមែនដោយសាររឿងកង្វល់ការទៀមទាឥឡូវបើយើងនិយាយការទៀមទាឲ្យរដ្ឋាភិបាលធ្វើនេះទៅនោះរដ្ឋាភិបាលធ្វើការបកស្រាយកម្រិតចាប់ពីកម្រិតប្រធានព្រឹទ្ធសភាសម្ដេចតេជោរហូតដល់នាយករដ្ឋមន្ត្រីសម្ដេចធិបតីរហូតដល់អ្នកជំនាញកាន់ដឹកផ្នែកពាណិជ្ជកម្មគឺលោកជំទាវចំនិមលក្រសួងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឬក៏អ្នកជំនាញផ្សេងៗទៀតមានបណ្ឌិតបញ្ញវត្តបកស្រាយពីបញ្ហា CLV នេះហើយហើយបន្តឯកឧត្តមបណ្ឌិតសុនរោគាត់លោកនឹងអាចនឹងបញ្ជាក់បន្ថែមពីអាភិបាលផលវិជ្ជមានអវិជ្ជមានទាំងណាក្នុងរឿងហ្នឹងប៉ុន្តែខ្ញុំចង់បញ្ជាក់ថាពលរដ្ឋយើងមួយចំនួនដែលគាត់មិនបានយកទៀមទីឲ្យរដ្ឋាភិបាលស្ដាប់គាត់ស្ដាប់កង្វល់គាត់ប៉ុន្តែយើងសួរថាប៉ះគាត់កំពុងបានស្ដាប់ការបកស្រាយការពន្យល់ដែលមានភាពស៊ីជម្រៅទាំងផ្លូវច្បាប់និងផ្លូវពាណិជ្ជកម្មផ្លូវអីផ្សេងផ្សេងគាត់បានទទួលយកមតិនឹងអត់ទេអានេះយើងសំណួរសួរបកទៅគាត់វិញបាទបាទយើងខ្ញុំរុញទៅក្នុងចំណុចដែលថាតើស៊ីណូសេណារីយ៉ូពួកគាត់ក្មេងៗគាត់ចង់បានអីទី1ខ្ញុំធ្លាប់ដឹកនាំយុវជនទីនោះខ្ញុំដឹងថារយៈពេលម្ដងមកនេះគឺជាង12ឆ្នាំបងប្អូនក្មេងៗមួយចំនួនគឺគាត់អត់មានវីសារស់នៅទៀតទេការដែលខ្ញុំនៅចាប់ដើមដំបូងគឺគាត់នៅមានវីសាគេថាវីសាពលករគាត់នៅមានសុពលភាពនៅពេលដែលគាត់មិនទាន់មានសល់ថវិកាគាត់ចង់រស់នៅប្រទេសទី3គាត់ត្រូវតែយកជំរឿមួយគឺសុំសិទ្ធិច្រកកោនយោបាយអញ្ចឹងដើម្បីសុំសិទ្ធិច្រកកោនយោបាយគេធ្វើម៉េចចំណុចសំខាន់គឺគេត្រូវធ្វើសកម្មភាពនយោបាយចូលរួមក្នុងនយោបាយជាពិសេសត្រូវការធ្វើព្រឹត្តិការណ៍ណាមួយឲ្យរដ្ឋាភិបាលប្រតិកម្មឬក៏ទីមទីរដ្ឋាភិបាលថ្កោលទោសឬក៏ធ្វើការទីហៅថាទីមទីឲ្យអ្នកនាំពាក្យណាមួយគម្រាមកំហែងណាមួយគឺបានយកអាហ្នឹងធ្វើជាផុសថាងដើម្បីដាក់ជូនទៅក្នុង
រដ្ឋអាកូរ៉េនៅរដ្ឋផ្នែកអន្តរប្រទេសឬក្រសួងយុតិធម៌គេប្រឌិតមើលថាអូដោយសាររួងយងតាមការកម្រៀបបែបនេះយងទៅលើគាត់ធ្វើសកម្មភាពប្រឆាំងរដ្ឋាភិបាលនេះទើបគាត់មានសិទ្ធិអាចរស់នៅប្រទេសបន្តទៀតបានអញ្ចឹងអានេះជាសេណារីយ៉ូដែលគាត់កំពុងតែធ្វើនៅក្នុងប្រទេសកូរ៉េជាពិសេសទីជប៉ុនទីជប៉ុនមានតែមនុស្ស3នាក់ឯងដែលខ្ញុំស្គាល់ទី1ដូចយើងអាចហៅមកសៀក៏បានដោយសារគាត់ក្មេងហើយណាមួយគាត់មានអចរិតរូបាគាត់រៀងឆ្លួយបន្តិចហើយវណ្ណាគាត់ធ្វើការដឹកនាំនៅទីនោះទី2មានស្ត្រីពីរនាក់ដែលគាត់ការប្តីទៅគ្នាទៅជាស្ត្រីការជប៉ុនហើយក្រៅពីនឹងគឺសុទ្ធសឹងតែជាបងប្អូនដែលគាត់ទៅធ្វើការប្រទេសជប៉ុនបាទមួយចំនួនធំជាក្រុមរបស់គាត់គឺសុទ្ធសឹងតែជាអ្នកដែលកំពុងតែស្នើសុំសិទ្ធិជ្រកកោនទីនោះអញ្ចឹងគួរមិនគួរត្រូវមិនត្រូវគាត់ត្រូវតែធ្វើសកម្មភាពនយោបាយខ្លះបាទដើម្បីឲ្យមានគេថាផុសតាងមួយដើម្បីដាក់ចូលទៅក្នុងក្រសួងយុទ្ធសាស្ត្រកូរ៉េឬក្រសួងយុទ្ធសាស្ត្រជប៉ុនដើម្បីឲ្យគេពិនិត្យបែបឯកសារឲ្យគេបានបន្តសិទ្ធិជ្រកកោនឬឈានរហូតដល់ការផ្ដាល់ឲ្យនៅសិទ្ធិពេញលេញក្នុងការរស់នៅប្រទេសកូរ៉េឬប្រទេសជប៉ុននេះខ្ញុំចង់បញ្ជាក់ខ្លីប៉ុណ្ណឹងក្នុងការដែលអ្វីដែលជាសេណារីយ៉ូក្នុងរឿងបាតកម្មរបស់បងប្អូននៅកូរ៉េហើយបងប្អូនដែលចូលរួមពីបណ្ដាខេត្តផ្សេងៗមកហ្នឹងគឺគាត់មិនទាន់អាចយល់ទាន់យល់ច្បាស់ដោយសារគាត់ពួកគេអ្នករៀបចំគេយក CLV ជារបាំងបាំងមុខដើម្បីជំរុញឲ្យចលនាគេថាជាតិនិយមដែលគិតពីជាតិបាធិបិទ្ធគឺផ្ទៃក្នុងរបស់ខ្លួនហ្នឹងគឺគេមានសញ្ញាយល់របស់គេនៅក្នុងកិច្ចការងារនយោបាយនេះបាទបាទអរគុណខ្ញុំសូមមកលំដិតសុនណារ៉ូវិញពាក់ព័ន្ធសំណួរខ្ញុំដូចគ្នាទេលោកយមសំណន់បានលើកឡើងហើយថាបាតកម្មខ្លះដើម្បីធ្វើឲ្យបានលេះចឹងទៅបានការនិយាយតិចគេយកថាខាងអ្នកនាំពាក្យក៏រៀបថាបាតកម្មជាគម្រោងកំហែងទៅដើម្បីបន្តចូលក្រៅនៅជ្រុកកៅនៅស្រុកគេនេះតោះខ្ញុំចង់បានការមើលឃើញឬក៏ការសន្និដ្ឋានរបស់លោកដិតសុនណារ៉ូអ្វីជាគោលដៅពិតប្រាកដដែលគេធ្វើបាតកម្មហើយយក CLV មកធ្វើជាត្រីមុខនេះបាទគោលដៅពិតប្រាកដនៃការធ្វើបាតកម្មវាយើងដឹងហើយគឺបញ្ហាជាតិទឹកដីគឺក្នុងបេះដូងយើងគ្រប់គ្នាបាទណាក៏ស្រឡាញ់ដែរហើយខ្ញុំដែលមកធ្វើការជាមួយនឹងរាជរដ្ឋាភិបាលបន្ទាប់ពីបែកប្រទេសយូរឆ្នាំបាទក្នុងចិត្តខ្ញុំពីមុនទទួលនៃការឃោសនារបៀបខាងក្រៅហ្នឹងពួកជលនិយមហ្នឹងខ្ញុំអត់សូវមានជំនឿទៅលើមន្ត្រីរដ្ឋាភិបាលទេក្រែងលោថាគាត់អត់មានបេះដូងស្រឡាញ់ជាតិអីចឹងណាប៉ុន្តែដល់ពេលដែលខ្ញុំមកខ្ញុំសង្កេតរន្ធត់ផងគឺថាមិនដែលឃើញថាទឹកចិត្តស្រឡាញ់ជាតិរបស់មន្ត្រីជាន់ខ្ពស់របស់យើងកម្រិតខ្ពស់បំផុតដែលហៅថាចង់ចូលលក្ខណៈជាតិនិយមជ្រុលគាត់ថាបានណាហើយស្រឡាញ់ជាតិណាក៏ប៉ុន្តែថ្នាក់ដឹកនាំតែងតែមានគប់សំរវាងជាតិនិយមជាមួយនឹងអន្តរជាតិនិយមពីព្រោះសម័យលើវាសម័យសកលភាវូបនីកម្មយើងមិនអាចរស់នៅតែម្នាក់ឯងឬក៏រស់នៅឯកោដោយប្រទេសដូចឧទាហរណ៍ដូចកូរ៉េកញ្ជើងអីអញ្ចឹងបានទេអញ្ចឹងណាតែមកថាតែងតែមានការតុល្យភាពរវាងកៅថាបញ្ហាជាតិនិងបញ្ហាអន្តរជាតិនេះហើយជាពិសេសកម្ពុជាគឺជាសមាជិករបស់អាស៊ានផងហើយអាស៊ានគឺជាសហគមន៍ទៅហើយវាមិនមែនសហគមន៍មានន័យថាគឺជាមហាគ្រួសារអាស៊ានរួមគ្នាទៅហើយមិនអាចកម្ពុជាឯណាទៅផ្ដាច់ជាមួយប្រទេសនេះប្រទេសនោះរស់នៅដាច់ដលែកឯកោអីទៅតាមតែគេគិតនឹកឃើញនោះទេអញ្ចឹងណាអញ្ចឹងបើថាខំរឿងនេះគេចេះឆ្លៀតយកបញ្ហាបំផុសបំផុលបំផុសបំផុលដោយកែច្នៃ fake ឬក៏បំភ្លៃមូលបង្កាច់
ច្រើនយ៉ាងណាអំពីបញ្ហា CLV នេះដើម្បីអូសទាញសន្តានចិត្តរបស់ហៅថាប្រជាពលរដ្ឋបងប្អូនខ្មែរនៅក្រៅប្រទេសមួយចំនួនដែលលោកអត់ដឹងបានស៊ីជម្រៅហើយលោកមានការយល់អំពីប្រវត្តិសាស្ត្រពីអតីតកាលអីទៀតគេទាញមកគូផ្សំអីចឹងទៅគេធ្វើ comparison នៃការប្រៀបធៀបហ្នឹងវាហាក់ដូចជាឃើញដូចប្រមែនតែនអញ្ចឹងហើយខាងយើងនិយាយអស់ទៅខាងយើងខ្វះនៃការផ្សព្វផ្សាយយើងផ្សព្វផ្សាយច្រើនតែដូចអាយដាមយុនស៊ីណុនលើកឡើងគឺផ្សព្វផ្សាយលក្ខណៈផ្លូវការច្រើនពេកបាទបាទគេចេញមកម៉ោងណាក៏ដោយគេ talk show គេធ្វើស្អីយើងកំឡុងយើងរាប់លានអ្នកចឹងទៅបកស្រាយឲ្យគេដឹងអំពីការពិតហ្នឹងទៅបញ្ហាអីចឹងផ្ដើមចេញពីទឹកចិត្តហ្នឹងគេចេញមកធ្វើបាតកម្មចឹងលើកនេះឃើញថាលក្ខណៈរៀងច្រើនជាងធម្មតាបន្តិចក៏ប៉ុន្តែពួកជលនិយមដែលក្បាលម៉ាស៊ីនរបស់សំឡេងស៊ីអេងចាក់អៀងហៃវណ្ណាឬអីនៅក្រៅប្រទេសនេះថាមូសុខួយហ្នឹងគឺឆ្លៀតយកចលនាស្រឡាញ់ជាតិនេះបំភ្លៃទៅជាចលនាប្រមរំរដ្ឋបាលរញច្រានចលនានេះញុះញង់បញ្ឆេះធ្វើកំហឹងបិទកំហឹងហើយឈានទៅដល់ការប្រមរំរដ្ឋបាលហ្នឹងដែលជាចំណុចដែលពួកគេហ្នឹងគឺថាគួរថ្នាក់បញ្ហានេះហើយរួចហើយគប់ជួននៅពេលសភាពការនៅបង់ក្លាដេសទៀតគេយកមកគួបគេថាឃើញទេងើបឡើងគឺពញ្ញារដ្ឋមន្ត្រីដួលគេអត់ដឹងថានៅស្រុកខ្មែរយើងប្រជាពលរដ្ឋរាប់លានសឹងថាដូចលោកនាយនគរបាលម្នាក់គាត់និយាយតាម Facebook ល្អមែនទែនដែលមិនដាច់ដែលជួលលោក share ហ្នឹងលោកថាស្រុកខ្មែរប្រជាជន16លានហ្នឹង12 13លានហ្នឹងគណៈបកប្រជាជនហើយមិនមែនឯងចង់ធ្វើអីបានស្រាំងចិត្តទេបាទចំនួនគេច្រើនជាងឯងឆ្ងាយហើយកងកម្លាំងប្រដាប់អាវុធអីសិតតែមួយដៃសម្ដេចតាំងពីចិន9កកើតបណ្ដោះបណ្ដាលស្រឡាញ់កូនតបដល់កូនចៅកូនហើយកូនចៅស្រឡាញ់គាត់ដោយឪពុកហើយអញ្ចឹងដូចឆ្នាំវាអត់មានរឿងអីណាដូចនៅបង់ឡាដេសដងប្រដេសនេះនាយករដ្ឋមន្ត្រីគាត់ក្តាប់តបអត់នឹងបានមកហ្នឹងកងតបដាក់លក្ខខណ្ឌអីគាត់ត្រូវតែធ្វើតាមរហូតគាត់គាត់ណាជាមន្ត្រីស៊ីវិលទេអញ្ចឹងមើលថាស្ថានភាពពិខុសគ្នាច្រើនក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ទាញយកឲ្យបងប្អូនចាប់អារម្មណ៍គឺគេទាញយកអាទឹកចិត្តស្នេហាជាតិរបស់បងប្អូនហ្នឹងបំភ្លៃរឿងរុញបិទបញ្ឆេះស្ថានភាពទៅជាចលនាប្រមរំរដ្ឋាភិបាលហើយអានឹងហើយដែលគាត់ពួកគាត់វារួចខ្លួនឯងពួកគាត់នៅក្រៅស្រុកនោះបានតែងាយប្រហែលណាក្លាហានបានតែមាត់តាម Facebook តាមអីហ្នឹងតែដែលនៅក្នុងស្រុកនេះបើសិនជាមានបញ្ហាអីគឺជាប់គុកជាប់ច្បាប់វេទនាខ្លួនប្រត់ប្រះនារីគុកបែបយ៉ាងហ្នឹងមិនលេងទេពីព្រោះថាគេមិនអាចសុកចិត្តឲ្យណាឯងមកគេណាបំព្រមរំរដ្ឋាភិបាលកដាលវាកដាលទីអញ្ចឹងទេអត់ទេតើមិនរួចអញ្ចឹងមកទោះបីដោយតម្លៃណាក៏ដោយដោយមិនដាច់ដែលចូលមិនដាច់ថាប្តីលោកប្រកាសអញ្ចឹងគ្មានដោយតម្លៃណាក៏ដោយពីព្រោះមិនអាចឲ្យអ្នកឯងទេណាឲ្យបាត់ថាអ្នកឯងព្រមលំតាមរបៀបហ្នឹងបានអ្នកឯងធ្វើរហូតហ្នឹងហើយស្រុកខ្មែរបាត់ពិសោធន៍ប្រវត្តិសាស្ត្រមានច្រើនណាគ្មានប្រទេសណាមួយដែលដុតស្ថានទូតបរទេសច្រើនជាងខ្មែរទេដោយសារអីដោយសារអាញុះញុំបិឆេះតពីតពីហ្នឹងហើយធ្វើឲ្យបើហាប់ជុំងើបឡើងព្រមលុបមួយឯណាដុតស្ថានទូតឯណាវៃបរទេសអីណីរួចហើយពួកដែលនៅពីក្រោយហ្នឹងងើបឡើងដើមយកអំណាចដូច18មីនាចាតែដើមអំណាចតាមរបៀបហ្នឹងសួរស្រុកខ្មែរយើងវារក្សាបានសន្តិភាពដូចសម័យកោះសន្តិភាពសម្ដេចសីហនុបានទៀតទេអត់ទេទៅធ្លាក់ចុះក្នុងសង្គ្រាមវេទនីខ្លោចផ្សាតាំងពី18មីនាឆ្នាំ70រហូតដល់75ហត់តវេទនីទៀតសិតតអីណាស្នេហាជាតិតវៃយួនឯណាយកខ្មែរកម្ពុជាក្រមឯណាចុងក្រោយកម្ពុជាក្រមក៏មិនយកទេតធ្លាក់ដល់ព្រំដែនហើយកម្ពុជាកណ្ដាលនេះចង់អាលីអាលុត
គ្នាងប់វេទនាខ្លោចផ្សាទាំងអស់អញ្ចឹងបងប្អូនអាចអាចជំងឺដែលស្នេហាជាតិជ្រុលនិយមនេះវាបំផ្លាញខ្មែរយើងមហាសែនហើយហើយហេតុអ្វីយើងនៅតែជឿជាក់ទៅលើអារឿងអញ្ចឹងអញ្ចឹងហើយណាឃើញអីណាផុសរឿងនារីណាម្នាក់នោះកាន់កំភ្លើងកាន់អីអាសម័យលំណលដឹងដឹងឯងកាន់កំភ្លើងបានតែអញ្ចឹងមិនតែចេញទៅសមរភូមិរត់ចោលសមរភូមិអស់ឥឡូវហើយយើងចង់យើងមិនមែនថាអត់មានទឹកចិត្តស្នាជាតិការពារក៏ប៉ុន្តែតែហ៊ានវាត្រូវការកម្លាំងវាត្រូវការវិន័យវាត្រូវការឯកបែបយ៉ាងមិនមែនឲ្យតែស្ម័គ្រចិត្តចេញទៅគឺថាទៅទៅវាយសង្គ្រាមឯបានហ្មងអញ្ចឹងមកថាមានអ្នកខ្លះគិតសាមញ្ញពេកវាអាចធ្វើឲ្យស្រុកធ្លាក់នៅមហន្តរាយបានបាទមុនចូលសំណួរពាក់ព័ន្ធនឹង CLV ទីទៀតខ្ញុំនឹងឲ្យលំដិតសូណូលំអិតរឿងនឹងបន្តិចប៉ុន្តែលោកយំស៊ីណុនវិញបានលើកឡើងទៅលើបុគ្គលម្នាក់ដែលឈ្មោះហៃវ៉ាណាតាមខ្ញុំដឹងម្នាក់នឹងដូចជានៅជប៉ុនដូចថាជាលោកយំស៊ីណុនស្គាល់ប្រមុនលោកយំស៊ីណុននៅកូរ៉េខ្ញុំបានមើលអ្វីដែលលោកហៃវ៉ាណានឹងដែលគាត់ប៉ុនលោកយំស៊ីណុនហៅអីគេម៉ាសៀវក៏ហៅចោះប៉ុន្តែសម្រាប់ខ្ញុំហៅលោកហៃវ៉ាណាចោះនៅលើ Facebook របស់គាត់ហ្នឹងហាក់ដូចជាបដិទ្ធព័ត៌មានខ្លាំងជាងគេមែនទែនលោកហៃវ៉ាណាហ្នឹងហើយញុះញង់បំផុសប្រជាប្រដ្ឋឲ្យមានកំហឹងហ្នឹងក៏ខ្លាំងជាងគេដែរមើលទៅគាត់រៀងក្មេងដែរប៉ុន្តែគាត់ប្រកែខាងបដិទ្ធព័ត៌មានខាងញុះញង់គេហ្នឹងបើជាគាត់ទទួលបានការវឹកហាត់បានត្រឹមត្រូវល្អមកទៅខ្ញុំចង់សួរលោកយឹមសណនលោកម្នាក់ហ្នឹងលោកហ្នឹងគាត់មកពីណាគាត់យ៉ាងម៉េចដែរលោកដឹងរឿងគាត់ទេហៃវ៉ាណាធ្លាប់ពេលដើមឡៃក៏ធ្លាប់ទៅកូរ៉េជួបខ្ញុំម្ដងដែរខ្ញុំឲ្យទៅស្គាល់គ្នាស្គាល់អីហ្នឹងទៅអានឹងគ្មីពីដើមគាត់អត់ចេះទេហើយវាចូលប្រឡូកជាមួយនឹងក្រុមសំស៊ីមនុស្សគុំសំស៊ីគាត់ចូលពេញគូក្បាលរបស់គាត់យើងមើលសាររបស់គាត់យើងថាអ្នកដតីអាចរងគ្រោះសារគាត់ច្រើនត្រង់ថាម៉េចចលនាការយើងគ្រប់គ្រងក្នុងការធ្វើកិច្ចការងារនយោបាយដែលឲ្យវាស្របទៅនឹងបែបបទប្រជាធិបតេយ្យណាបាទប្រទេសជប៉ុនក៏ជាអ្នកជាប្រតាយប្រទេសជាប្រតាយមានភាពចាស់ទុំស្ងប់ស្ងាត់ថ្លៃធូរសួរថាតើប្រជាជនជប៉ុនដែលជាប្រតាយប្រជាជនកូរ៉េដែលជាអ្នកជាប្រតាយឯងគេដើរជាឈរជាប្រមាថកាត់ទៀនដោយយើងដែលកំពុងតែរស់នៅឬរៀនពីជាប្រតាយជប៉ុនឬកូរ៉េនឹងអត់ទេបាទតែបុគ្គលមួយរូបនេះគឺគាត់មានភាពជ្រុលជ្រំហួសដែលយើងមិននឹកស្មាតដល់ថារាល់សារដែលគាត់សរសេរបង្ហោះទាញខ្មោចមកទោះហ៊ុនសែនទាញទម្លាក់ខ្សែមកគ្រួសារហ៊ុនសែនមួយពីរមកមិនដឹងថាគាត់យកអីគេទាញប៉ុន្តែធ្វើអាចរន្តដែលធ្វើភាសាដែលប្រមាថកាត់ទាញបែបនេះវាហូពីក្របខណ្ឌជាប្រតាយដែលយើងគ្រប់គ្នាពលរដ្ឋខ្មែរទូទៅទាំងក្នុងប្រទេសចង់បានអញ្ចឹងប៉ុន្តែមិនបានត្រូវមានតែតាមគាត់ចូលរួមបដកម្មដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូនខ្លះគាត់ស្នាជាតិគាត់បានដឹងជ្រាបព័ត៌មានបានច្រើនគាត់ទៅដែរបាទបាទខណៈដែលគាត់ហ្នឹងគឺនៅមានវីសាអីនោះនៅទៅមកចំនួនធំទៀតគឺគោលដៅសំខាន់គឺគាត់ត្រូវតែរស់នៅប្រទេសជប៉ុន300លុយកាក់ដើម្បីរស់នៅនេះបានសញ្ជាតិឬក៏អាចនឹងឈានទៅដល់ប្រទេសទី3អញ្ចឹងគាត់ត្រូវតែចូលធ្វើការមួយសកម្មភាពហ៊ានជេរតាម Facebook ហ៊ានប្រមាថហ៊ានកាត់ទៀនហ៊ានធ្វើសកម្មភាពដើម្បីឲ្យបានគេថាផុសតាំងខ្លះដើម្បីដាក់ជាទឹកតាំងពីដែលសើស្នាសិទ្ធចូលកោណសុបិតថ្មីៗនេះមានក្រុមគេនៅជប៉ុនម្នាក់នឹងមេសិករបស់ខ្ញុំសួរនាំរឿងសិទ្ធិជ្រុកកោននេះពួកខ្ញុំកាប់ដើមនៅក្រេងត្បូងខ្ញុំធ្លាប់កិច្ចការងារជួយពលករខ្ញុំយល់ច្បាប់តកតងនឹងបញ្ហានៃការសុំសិទ្ធិជ្រុកកោននឹងនៅក្នុងប្រទេសក្រេបទីច្បាប់ច្បាប់ស្តីងគ្នាត្រង់ថា
ក្នុងមានអាច4ករណីដែលអាចយោងទៅលើបុគ្គលម្នាក់ឬក៏បុគ្គលណាមួយអាចស្នើសុំសិទ្ធិជ្រកោឬសិទ្ធិអីនៅក្នុងប្រទេសគេហ្នឹងទី1ទីអាចទៅលើកយកសំអាងបញ្ហាសង្គមបញ្ហានយោបាយបញ្ហាសាសនានិងបញ្ហាគេថាវិបត្តិសង្គមអីទៀតសោះហ្នឹងទៅនៅពេលដែលគេយកផុសតាងមួយមកដែលភ្ជាប់ជាមួយស្ថានភាពដែលគេបានធ្វើទីគេធ្វើការក្នុងចលនាណាមួយយ៉ាងហ្នឹងគេយកហ្នឹងភ្ជាប់ទៅគាត់អត់វីសាក៏ខាងរដ្ឋាភិបាលគេផ្ដល់នៅពីដែលឯកសារចូល submit ចូលហើយគេត្រូវតែឲ្យវីសារបស់គាត់នោះនៅបន្តអសន្នសណ្ឋាអាចនឹង3ខែ6ខែឬតក្រោយទ្រពនិតទៅមើលថាបើគាត់មិនអាចមានលក្ខណៈសមស្របឬពេញលេញទេគេអាចឲ្យគាត់នោះនៅបន្តអសន្នគេអាចឲ្យទៅ6ខែទៅ1ឆ្នាំតម្ដងតម្ដងទៅបាទបាទបាទអញ្ចឹងគាត់ពេលខ្លះត្រូវបង្ខំចិត្តថាដើម្បីរស់បានដើម្បីនៅរលទីនោះព្រោះតែចាប់ណាត់ទៅវិញក៏អត់មានសន្តិភាពទៅវិញទេអញ្ចឹងអ្នកខ្លះពីឆ្នាំគាត់ត្រូវតែធ្វើសកម្មភាព3រស់នៅទីនោះក្នុងការដើម្បីបានវីសានៅហ្នឹងរលលុយខ្លះគាត់ដើរលេងខ្លះគាត់ស្អីខ្លះទៅធ្វើឲ្យគាត់បានរស់នៅបន្តប៉ុន្តែគាត់អាចបានគិតអំពីអលិទ្ធផលឧទាហរណ៍ថាឧទាហរណ៍ជនជាតិខ្មែរមិនអាចទៅរស់នៅចិនត្រៃឬក៏គាត់មិនចង់រស់នៅចិនត្រៃនោះរហូតទេគាត់ចង់រស់វិលមកជួបជុំគ្រួសារមានភ្នោពុកម្ដាយយាយតាប្រកបស្រុកខ្មែរគាត់គិតបែបផ្នែកគាត់បានគិតផ្នែកថាតើនៅពេលដែលសកម្មភាពដូចបកគលហៃវណ្ណានេះសួរថានៅពេលដែលគាត់ជ្រុលយំគាត់ខូខើថាហ្នឹងឧទាហរណ៍សម័យកាលនេះគាត់អត់ចូលមកក្នុងស្រុកបាននេះដោយសារគាត់ខ្លាចរឿងឬក៏មកទៅខ្លាចមានបញ្ហាអីពីបើទូរដ្ឋាភិបាលយើងអត់មានកំណត់ចាត់វិធានការលើគាត់ក៏ដោយពេលសួរសម័យក្រោយទៀតឧទាហរណ៍អស់ចាស់ចាស់មកជំនាន់ក្រោយរដ្ឋាភិបាលក្រោយទៀតទៅបើចរិតរឹកពីរបស់គាត់បែបមើលថាសួរថាសូមបីតែមិនថារដ្ឋាភិបាលសូមបីតែប្រជាពលរដ្ឋខ្មែររបស់យើងដែលរស់នៅកម្ពុជាតើគាត់គ្រប់គ្រងនៅចរិតនយោបាយរបស់គាត់ដែរខ្ញុំនិយាយត្រង់ខ្ញុំមិនភ័យខ្លាចបាត់ស្ទះថាកាត់ខេត4បាត់ខេត4ទៅណាខ្ញុំបារម្ភថាក្រមអធិបុលម្ដោះបដាលធនធានមនុស្សរបៀបលោកសមស៊ីបដោះបដាលគ្នាគាត់យុវជនគាត់ខ្ញុំបារម្ភខ្លាចថ្ងៃក្រោយវាសនាបពឆាំងស្រុកខ្មែរអត់អាចដឹកនាំប្រទេសជាតិបានមានវាសនាអត់មានឱកាសដល់ពេលពួកគាត់បដោះតែធនធានអញ្ចឹងវាទៅជាធនធាននយោបាយស្រុកយើងវាអត់មានវាអត់មានក្រភិបស៊ីបល័យភិបរីចម្រើនផ្នែកគណិតចំណេះដឹងវាមានតែការជាបច្ចោភិបជលយមអានោះធ្វើសង្គមយើងថ្ងៃក្រោយអស់ពីចាស់មួយចំនួនក្មេងមួយចំនួននឹងអស់ពីសំស៊ីនៅក្រមហៃវណ្ណានឹងគឺវានៅតែរបៀបនយោបាយជលយមដែរអញ្ចឹងអាចន្លោះចោលក្នុងសង្គមអាវាអត់មានឱកាសក្នុងការអភិវឌ្ឍជាតិរបស់យើងសម័យនេះដូចអាដាមដិតគាត់បានលើកឡើងមិញថាសកលពីមួយរយៈឆ្នាំគឺគេនិយាយអំពីបញ្ហាសេដ្ឋកិច្ចធំក្រមប្រឆាំងខ្ញុំមើលឃើញថាធ្វើនយោបាយហួសដលេហួសសម័យកាលសម័យកាលការតស៊ូដោយបែបនេះគឺអាចធ្វើនៅក្នុងសម័យសង្គ្រាមជាតិដែលយើងមើលទស្សនវិជ្ជាជាក់ស្ដែងដូចកូរ៉េត្បូងអីចឹងណាក្រោយពីចប់សង្គ្រាមកូរ៉េត្បូងកូរ៉េឧបទ្វីបកូរ៉េមកគេចាប់តស៊ូដើម្បីជីវតៃមួយពីរអញ្ចឹងណាតែនៅសម័យកាលនោះវាផ្សេងទស្សនវិជ្ជាពិភពលោកវាផ្សេងដល់សម័យកាលនេះគេផ្ដោតទៅលើបញ្ហាសេដ្ឋកិច្ចចម្បងអញ្ចឹងបានរដ្ឋាភិបាលកម្ពុជាក្រៅពីការបង្ក្រៅតពីការបង្រឹងផ្នែកគេថាសេដ្ឋភាពនយោបាយនិងសន្តិភាពដៃម្ខាងគឺត្រូវការអភិវឌ្ឍជាតិខំតាក់ទាញជាមួយអ្នកវិនិយោគវិនិយោគទុនអន្តរជាតិប្រទេសក្នុងអាស៊ានប្រទេសក្រៅអាស៊ានដើម្បីយកទុនតាក់ទាញវិនិយោគមកវិនិយោគស្រុកដើម្បីឲ្យពលរដ្ឋមានភាពរីកចម្រើនផ្នែកសេដ្ឋកិច្ចពីដើមយើងរកអីញ៉ាំបាទមកនេះយើងមានឡានមានអគារមានផ្ទះវិឡាអ្នកខ្លះមានវិឡារាប់សិបកន្លែងមិនដីមានលុយរាប់លានដុល្លារអានេះដែលជាសមិទ្ធផលពិតៗដែលបើសិនជាយើងអត់មានសន្តិភាពអត់មានការអភិវឌ្ឍបែបនេះប្រជារដ្ឋរបស់យើងបច្ចុប្បន្នក៏មិនអាចមានមុខមាត់ក្នុងពិភពលោកបានផងដែរបាទបាទអរគុណខ្ញុំឈប់រឿងបុគ្គល
ហើយវណ្ណាតាមតែប៉ុណ្ណេះចោះកុំនិយាយពីគាត់ច្រើនពេកតើគាត់ធ្វើក៏ធ្វើចោះពាក់ព័ន្ធទៅនឹងរឿង CLV ខ្ញុំចង់មកអារម្មណ៍ទៅសូណារ៉ូវិញមែនទែនទៅខ្ញុំមិនក្រុមការងារទុំតែទៅខេត្តរតនគិរីទេទៅមកដល់យប់ថ្ងៃអាទិត្យនេះទេគឺទៅធ្វើសម្ភារជាមួយប្រជាពលរដ្ឋផងតើបាត់ដីដូចគេចោតមែនអត់ស្រីពូអាញាធិបពាក់ព័ន្ធនោះហើយនឹងចោះទៅពិនិត្យមើលដោយភ្នែកខ្លួនឯងផងតើពិតដូចជាការចោតប្រកាន់មែនឬក៏អត់ហើយតនិជនចាំតាមដាននេះចាប់ពីពេលនេះតទៅយើងនឹងមានការផ្សាយបន្តបន្តពាក់ព័ន្ធទៅនឹងវឌ្ឍនភាពនៅខេត្តរតនគិរីពាក់ព័ន្ធទៅនឹងគម្រោង CLV នេះខ្ញុំងាកមកលោកបណ្ឌិតសូណារ៉ូ CLV ហើយយើង CLV ចុះខ្លីចូលយល់ព្រោះឥឡូវនេះគេនិយាយច្រើន CLV សម្រាប់ដេជោដែលជាប្រធានប្រសិទ្ធិកម្ពុជាបានចេញមកបញ្យល់ច្រើនមែនទែនពាក់ព័ន្ធនឹងបញ្ហា CLV បន្តមកសម្ដេចថាប្រទេសដែលជានាយករដ្ឋមន្ត្រីក៏បានបញ្ចូលច្រើនដែរចុងក្រោយនេះគឺលោកស្រីចោមនិមលដែលជាអ្នកដែលពាក់ព័ន្ធផ្ទាល់ជាមួយនឹងគម្រោង CLV នេះតាំងពីកិច្ចប្រជុំអីគឺក្រសួងពាណិជ្ជកម្មក្រុមការដំណងរបស់លោកស្រីចោមនិមលគឺជាអ្នកភាគីដែលពាក់ព័ន្ធផ្ទាល់ខ្ញុំចង់បានការបញ្ជាក់ពីលំដិតសូណារ៉ូហេតុអីបានកម្ពុជាចាំបាច់ត្រូវតែមាន CLV បាទបាទអរគុណណាស់សំណួរដល់ចាប់អារម្មណ៍បំផុតហើយក៏ជាក្តៅនៅពេលនេះថាសួរថាហេតុអ្វីមាន CRV ហើយហេតុអ្វីនាំរឿងនឹងឈឺក្បាលធ្វើអីមិនរំលាយវាចោលទៅបើរឿងរំលាយចាំខ្ញុំនិយាយក្រោយឥឡូវនិយាយរឿង CRV សិនយើងដឹងហើយកម្ពុជាយើងចែកជាតំបន់ច្រើនតំបន់ភ្នំពេញអភិវឌ្ឍតំបន់ព្រះសីហនុតំបន់ស៊ីមរាបក៏ប៉ុន្តែតំបន់អេសាននេះគឺជាតំបន់ដែលក្រីក្រជាងគេលំបាកលំបិនជាងគេហើយខ្ញុំចាំច្បាស់ណាស់ប្រហែលជាឆ្នាំ2005 2006មិនតបពេលខ្ញុំចប់បេសកកម្មការទូតនៅឥណ្ឌូនេស៊ីមកវិញខ្ញុំនាំកោសាខ្ញុំដើរមកជុំទឹកដីព្រោះខ្ញុំជុកចិត្តដើរមើលដើម្បីឲ្យដឹងគឺផ្លូវវេទនាជាទីបំផុតហើយខ្ញុំប្រើឡានប៉ា0អាឡានខ្ពស់ផងជិះទៅទឹកជ្រោះប៊ូស្រាគឺទៅអត់រួចមកជប់កាំងនៅហ្នឹងគឺថារហូតដល់ទៅជួលអាឡានកៅដំរីទឹករបស់ពួកទាហានខ្លាំងហ្នឹងបាទអូឡានហ្នឹងទៅទៀតហើយយើងបានដឹងថាវាពិបាកប៉ុណ្ណាហើយនៅពេលដែលខ្ញុំធ្វើដំណើរទៅមណ្ឌលគិរីហ្នឹងដែរមានឡានមួយដែលឡើងហើយរអិលធ្លាក់មកបាក់ជើងទៀតគាត់ថាឡានដឹកទំនិញមានន័យថាផ្លូវក៏ពិបាកជីវភាពប្រជាពលរដ្ឋក៏ក្រីក្រហើយគឺនិយាយរួមថាទឹកដីនឹងវាមហាសែនល្អរបស់ខ្មែរយើងបែរជាប្រជាពលរដ្ឋតិចមែនទែនហើយភាគច្រើនគឺជនជាតិភាគតិចទៅទៀតអញ្ចឹងហើយការអភិវឌ្ឍវាកម្រិតទាបអញ្ចឹងចង់មិនចង់គឺវាលក្ខណៈពិសេសឧទាហរណ៍ដូចបុរសនិងស្ត្រីអញ្ចឹងបុរសតែងតាំងគ្រប់កន្លែងស្ត្រីអត់មានបានតែងតាំងទេដូចថាគេធ្លាប់រើសអើងផងសមត្ថភាពឬក៏រវល់គ្រប់ស្រាប់ចឹងគេមានគោលនយោបាយពិសេសដើម្បីលើកទឹកចិត្តដោយរដ្ឋាភិបាលយើងលើកទឹកចិត្តតែងតាំងស្ត្រីជាតំណែងដាក់ជាកូតាមកចឹងយ៉ាងណាមិញតំបន់ក្រីក្រនេះវាអញ្ចឹងដែរដើម្បីអនុវត្តនៃការរំដោះភាពក្រីក្រមិនមែនរដ្ឋាភិបាលគិតតែយកចិត្តទុកដាក់តែភ្នំពេញតែព្រំប្រែសៀននោះទាំងសិមៀតទេតំបន់នោះតែបើចង់ឲ្យតំបន់នោះឲ្យមានអ្នកវិនិយោគគេទៅវាត្រូវតែមានលើកទឹកចិត្តច្រើនជាងឆ្ងាយពីព្រោះបើវិនិយោគនៅភ្នំពេញងាយនឹងរោគចំណេញក៏ប៉ុន្តែទៅធ្វើនៅមណ្ឌលគិរីរតនគិរីហើយអាសម័យអត់មានផ្លូវឡើងអត់មានស្អីទៀតខ្ញុំថា
សឹងថាចំណាយមួយជា3បើន័យថាចំណាយនេះវិនិយោគនេះអស់តែមួយអានោះអស់3 4អញ្ចឹងវាបើអត់មានការលើកទឹកចិត្តពិសេសណាមួយទេវាមិនអាចតម្រង់គឺគ្មានអ្នកណាគេចង់ទៅសំបីអ្នកទេសចរបើផ្លូវដល់កម្រិតហ្នឹងក៏ពិបាកនឹងទៅមិនមែនដូចគ្រាន់ថ្ងៃផ្លូវរលងស្រលចង់ទៅពេលណាដូចបងអូនសុគន្ធាទៅមកពីហ្នឹងមកសំបីហ្នឹងផ្លូវឡើងរលងអស់គ្រប់កន្លែងហ្នឹងប៉ុន្តែរលងហ្នឹងវាដោយតំបន់ឯងអញ្ចឹងយើងឃើញថាដោយសារលក្ខណៈពិសេសវាក្រីក្រហ្នឹងតែរដ្ឋាភិបាលយកចិត្តទុកដាក់ពិសេសដែរគឺដើម្បីចូលរួមនៅក្នុងហៅថាកិច្ចព្រមព្រៀងដើម្បីអភិវឌ្ឍដីតំបន់ហ្នឹងដើម្បីអីដូចសម្ដេចតេជោសម្ដេចធិបតីជាពិសេសគឺលោកជំទាវចំនិមលលោកបានលើកឡើងហើយគេលំអិតហើយក៏ប៉ុន្តែគឺអ្នកដែលអត់ចង់ស្ដាប់នៅតែមិនស្ដាប់អញ្ចឹងអញ្ចឹងហើយឥឡូវនេះខ្ញុំយ៉ាងណាក៏ត្រូវតែសម្រាយជាងនឹងទៀតដើម្បីក្រែងលោចូលទៅជាអ្នកដែលមិនចង់ស្ដាប់ហ្នឹងខ្ញុំវាពិបាកណាស់ហ្នឹងហើយគឺលក្ខណៈគឺថាឧទាហរណ៍ថាការតបជាប់តំបន់ហ្នឹងវាអត់មានផ្លូវទេពីដើមវាមិនមែនដូចនៅតំបន់ខេត្តស្វាយរៀងមានផ្លូវជាតិលេខ1តពីស្រុកខ្មែរទៅដល់ហូជីមិញឯណាហ្នឹងហើយនៅនោះវាអត់មានផ្លូវទេអញ្ចឹងហើយជុំកាកម្ពុជាយើងចង់ធ្វើផ្លូវបែរជាកាំងវៀតណាមគឺចង់ធ្វើផ្លូវដែរឬខាងឡាវចង់ធ្វើផ្លូវផ្លូវវាបើអត់មានសហការគ្នាធ្វើមិញវាតបជាប់គ្នាអញ្ចឹងជីមកដល់ព្រំដែនយើងឈប់សំណឹងឬយ៉ាងម៉េចថាគេក៏អញ្ចឹងអញ្ចឹងវាត្រូវមានសហការគ្នារឿងការកណៃតបជាប់ទី2បញ្ហាពាណិជ្ជកម្មចង់ឲ្យគេទៅវិនិយោគគេមិនអាចដឹកតំណែងពីតំបន់អេសាននឹងយកមកនាំចេញនៅស្វាយរៀងឬក៏នៅនេះវាឆ្ងាយរាប់ 4-500 គីឡូម៉ែត្ររួចហើយក្នុងពេលឆ្លងដែននៅក្បែរហ្នឹងឲ្យតែបើកស្រួលឲ្យពាណិជ្ជកម្មគេទៅតែប្រហែល10គីឡូ20គីឡូគេអាចដឹកតំណែងទៅដល់ប្រទេសហើយនៅប្រទេសវៀតណាមហេដ្ឋារចនាសម្ព័ន្ធគេមានផ្លូវមានថ្នល់វាអីល្អជាងអញ្ចឹងវាងាយស្រួលអញ្ចឹងរឿងអីត្រូវដឹក 4-500 គីឡូម៉ែត្រឬក៏ហេតុអីមិនទៅដឹកតែ10 20គីឡូម៉ែត្រអញ្ចឹងវាត្រូវមានគោលនយោបាយលើកទឹកចិត្តទៀតឲ្យមានពាណិជ្ជកម្មនឹងឆ្លងដែននឹងយ៉ាងម៉េចការដឹកជញ្ជូនយ៉ាងម៉េចការដឹកជញ្ជូននៅតំបន់យើងអត់អនុញ្ញាតឲ្យឡានបរទេសចូលទេប៉ុន្តែតំបន់ហ្នឹងអត់ស្អមានឡានចេញចូលទេអញ្ចឹងហើយក៏អត់មានកន្លែងណាផ្ទេតំណែងដល់ព្រំដែនផ្ទេតំណែងលោកខដាក់ទៅឡានខាងវៀតណាមដើម្បីដូរអញ្ចឹងហើយជួនកាអនុញ្ញាតឲ្យមានការចូលទៅក្នុងហើយចូលហ្នឹងមិនមែនថាអត់មានគ្រប់មីនិតណាអនុញ្ញាតក្នុងវង3ថ្ងៃ5ថ្ងៃហើយត្រូវតែឡានហ្នឹងត្រូវចេញមកវិញហើយតាមពិតត្រូវភៀកពីវៀតណាមគេភ័យពីព្រោះអីភៀកច្រើនឡាននៃខ្មែរយើងយកទៅហ្នឹងពីដើមឯងមិនឥឡូវឯងគឺលួចលក់នៅក្នុងហ្មងហើយអញ្ចឹងមិនមែនថាគេចំណេញយើងក៏បានផលច្រើនណាស់ហើយទុកហើយអារឿងហ្នឹងរឿងពាណិជ្ជកម្មខ្ញុំចង់និយាយថាកិច្ចសហប្រតិបត្តិការរវាងតំបន់ហ្នឹងវាមានច្រើនណាស់ហើយវាឧទាហរណ៍ថាការឆេះព្រៃក៏ត្រូវសហការគ្នាបាទបាទADB ដែលគេជួយគម្រោងជំនួយការខ្ញុំផ្ទាល់ឯដាំអុកអមរីហ្នឹងគាត់ធ្លាប់កាន់គម្រោងនឹងហ្មងគឺទប់ស្កាត់ជំងឺឆ្លងនៅតំបន់ត្រីកោនហ្នឹងបាទបាទជំងឺវាអត់ដឹងព្រំដែនទេវាឆ្លងទៅនេះឆ្លងទៅនោះអញ្ចឹងហើយ ADB គេធ្វើគម្រោងរួមរាប់ទាំង COVID ថ្មីថ្មីហ្នឹងផងដើម្បីទប់ស្កាត់អញ្ចឹងទីនិតជាការវាត្រូវការកិច្ចសាបាត់ការទៅតំបន់ហ្នឹងហើយហេតុអ្វីវាពិសេសគឺត្រង់ថាវាត្រូវការការលើកទឹកចិត្តច្រើនជាងហ្នឹងហើយបាទសំបីតាគ្រូពេទ្យសំបីតាគ្រូបង្រៀនចង់ទៅនឹងត្រូវតែលើកទឹកចិត្តត្រូវឲ្យលុយច្រើនជាងនៅភ្នំពេញមិនចឹងនៅក្នុងពេញចំណាយតិចនៅនោះយើងត្រូវជីឡានជីអីឬក៏ឋានៈនៅកន្លែងឆ្ងាយអញ្ចឹងវាសឹងថាអ្វីៗក៏ករណីវាចូលលក្ខណៈពិសេសប៉ុន្តែសួរថាវាពិសេសរហូតទេវាអត់ទេថ្ងៃណាមួយវាឈានដល់ដំណាក់កាលណាមួយអភិវឌ្ឍបើហែជាមួយតំបន់ដីហើយវាអត់អីពិសេសហើយអានឹងរដ្ឋាភិបាលគង់តែ
ដកចេញពី CLV មិនបាច់អស់លោកស្នើទេក៏វាដកប៉ុន្តែខ្ញុំសូមបន្ថែមតិចចុះដើម្បីឲ្យវាឃើញថាវាពិការចាំបាច់អุกតកម្មឆ្លងដែនឥឡូវនេះក្មួយពួកជួញដូរគ្រឿងញៀនពីឡាវពីតំបន់ហៅថាត្រីកោនហ្នឹងវាតែកោមាសហ្នឹងចុះមកតាមព្រំដែនចូលត្រឹងត្រែងទៅវាលួចចូលអញ្ចឹងសិតតែសហការគ្នាបើមិនសហការគ្នាយើងអុំម៉ាំមួយប៉ូលីសឡាវបើវារត់មកដល់ព្រំដែននេះហើយព្រំដែនយើងប៉ូលីសយើងអត់ឲ្យឡាវចូលមកហើយអត់សហការគ្នាអញ្ចឹងឡាវថ្មីចាប់អាអក្រិតជននឹងបានហើយឬក៏រត់ក្រិតជនខ្មែរសម្លាប់មនុស្សហើយរត់ទៅឡាវហើយរត់ទៅឡាវដល់ព្រំដែនអត់មានសហបត្តិបត្តិការប៉ូលីសដល់ប៉ូលីសទៅហៀនដល់ទៅហៀនអត់មានខ្វល់ជួសួរថាថ្មីទប់ស្កាត់នឹងអក្រិតកម្មឆ្លងដែនអញ្ចឹងសត្វតែមានកិច្ចសហប្រតិបត្តិការជាមួយគ្នាហើយហើយមួយទៀតឧទាហរណ៍វិស័យទេសចរមានអ្នកខ្លះថ្ងៃមុនសម្ដេចថាប្តីលោកមានប្រសាសន៍ល្អមែនទែនលោកថាអឺបើសិនស្រឡាញ់ទឹកដីយើងទៅលេងខេត្តមណ្ឌលខេត្តអេសាននឹងបានច្រើនទៅណាលោកមានប្រសាសន៍ចេះបែរជាគេទៅហៅថាឌីមដាមឲ្យលោកថាឲ្យទេសចរទៅការពារជាតិហ្មងឯណាឯងនិយាយជុំគឺអត់អត់យល់អំពីន័យនៃអភិវឌ្ឍយ៉ាងម៉េចបើទេសចរទៅច្រើនបានមានមនុស្សមានទឹកចិត្តកសាងសន្តិគមរមណីយដ្ឋានមានទឹកចិត្តក្នុងការលក់ទំនិញមានទឹកចិត្តបើស្ងាត់ជ្រាបជាងអាណាគេទៅធ្វើអូតែលធ្វើអីហើយបើអត់មានធ្វើតែមានហៅថារចនាសម្ព័ន្ធណាហើយបើអត់មានមនុស្សទៅរស់នៅហើយធ្វើម៉េចថាការពារទឹកដីការពារស្អីអញ្ចឹងហើយវាគប់សំជាមួយគ្នាអញ្ចឹងមកថាបងប្អូនខ្ញុំសូមជម្រាបថាបើមេត្តាស្រឡាញ់ជាតិមិនបានទៅទិញដីឬក៏ស្អីកន្លែងហ្នឹងក៏គួរតែនាំគ្នាទៅជួយឲ្យស្ថាគារបានចំណូលជួយឲ្យអីហើយអាទាំងអស់ហ្នឹងឯងដែលលើកទឹកចិត្តឲ្យមនុស្សយើងកាន់តែមានការវិនិយោគហើយការចេញទៅថាឆ្លងដែនឥឡូវយើងនិយាយបញ្ហាគេបារម្ភជាងគេគេថា CLRV ហ្នឹងគឺ CLV ហ្នឹងគេវាធ្វើឲ្យបាត់ទឹកដីពលជាតិបរទេសហ្នឹងហូរចូលរឿងបញ្ហាហ្នឹងវាអត់វាមិនមែនចឹងទេក្នុងកិច្ចប្រំពៃនេះយើងមកមើលច្បាស់ទៅតំបន់វាពិសេសវាអត់ដូចនៅតំបន់ស្វាយរៀងឬតំបន់ដតីដែលជិតឆ្លងដែនស្វាយរៀងឆ្លងដែនយើងត្រូវមានប៉ាសពតហើយចេញវៃត្រាចេញចូល2ដងខ្មែរក៏វៃត្រា2ដងចេញចូលខាងហ្នឹងបើសិនជាយើងធ្វើលក្ខណៈធម្មតាដូចនៅតំបន់អស់ហ្នឹងបងប្អូនជនជាតិខ្មែរជនជាតិភាគតិចឬក៏បងប្អូនខ្មែរនៅទីនោះមានលុយណាស់ទៅធ្វើប៉ាសពតព្រោះមួយថ្ងៃជួនកាលគាត់ចេញចូលពី3ដងដើម្បីពីព្រោះតំបន់ហ្នឹងវាអត់មានកាទៀវញ៉ាំទេជួនកាលអាជីពផ្សេងអាចុងប្រដែនហ្នឹងបើថានៅទីក្រុងសែនមនោរមឬក៏បឹងយក្សឡោមឬស្អីស្អីអាហ្នឹងវាមានណាក៏ប៉ុន្តែនៅឆ្ងាយឆ្ងាយជួនកាលគ្នាទៅញ៉ាំកាទៀវគ្នាទៅទិញអេវ៉ៃអេវ៉ាន់ចេញចូលបើប៉ាសពតវៃខ្ញុំថាប្រហែល3ខែដល់6ខែប៉ាសពតគាត់ចោលទៅធ្វើម្ដងទៀតហើយប៉ាសពតធ្វើនៅភ្នំពេញទៀតឧទាហរណ៍អញ្ចឹងហើយវាអញ្ចឹងមិនថាគេបង្កលក្ខណៈឲ្យមានការចេញចូលតែមិនមែនថាអត់មានការគ្រប់គ្រងទេគឺមានប័ណ្ណថាតា laissez passer ពីសារបារាំងគេហៅ laissez passer បានប័ណ្ណចេញចូលហ្នឹងហើយមានកំណត់នៃថាត្រូវបង់ថ្លៃប៉ុណ្ណាហើយត្រូវចូលបានប្រហែលម៉ោង12ម៉ោងឬជុំការមានករណីពិសេសហ្នឹងគេឲ្យចូល2ថ្ងៃអីអញ្ចឹង1ថ្ងៃអីអញ្ចឹងដើម្បីអីគាត់ចូលពី3ថ្ងៃបានគាត់ដេកអូតែលដល់ពេលគាត់ដេកអូតែលទៅក៏ខ្មែរយើងបានចំណូលដែរបើមិនជិះឲ្យគាត់ចូលតែ2-10ម៉ោងគាត់ចូលមកផ្លែគាត់ចេញទៅវិញខ្មែរយើងគ្មានបានអីទាំងអស់អញ្ចឹងមកពេលខ្លះ
រដ្ឋាភិបាលគិតគូរគ្រប់ជ្រុងទាំងអស់ដើម្បីធ្វើយ៉ាងណាដោះដាល់សេដ្ឋកិច្ចហ្នឹងដោះដាល់ការវិនិយោគហ្នឹងដោះដាល់នៃការកើតថាសុខមាលភាពរបស់ប្រជាពលរដ្ឋដូចគម្រោងដែល CLV នេះបានលើកឡើងមាន2ចំណុចធំបងប្អូនបានមើលក្នុងមេត្រាដំបូងហ្នឹងគេបាននិយាយពីចំណុចធំគឺទី1គេហៅថា cross border trade activity បានន័យថាគេឲ្យអត្ថភាពសម្រាប់ធ្វើជំនួយរវាងខេត្តជិតនឹងវាប្រសើរជាងអាដឹកតំណែងឆ្លងទៅឯណាដល់ខេត្ត4 500គីឡូវាទៅ6ហើយអានេះទី1ទី2ទៀតគេហៅថា improving the livelihood of the region people បានន័យថាបង្កើននៅការចំណូលសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ហ្នឹងជាពិសេសតំបន់ហ្នឹងគឺជាតំបន់នៃជនជាតិភាគតិចភាគច្រើននឹងផងអញ្ចឹងហើយត្រូវតែមានការធ្វើសកម្មភាពច្រើនជ្រុងណាមិនមែនតែមួយជ្រុងទេមានទាំងទេសចរមានទាំងតបភ្ជាប់មានទាំងវិនិយោគមានទាំងស្អីស្អីហើយបណ្ដាក្រុមហ៊ុនបែបយើងនិយាយថាភ័យបារម្ភការបាត់បង់ទឹកដីយើងអត់ដឹងទេតំបន់ហ្នឹងក្រុមហ៊ុនចិនច្រើនជាងគេហើយដល់ក្រុមហ៊ុនវៀតណាមក្រុមហ៊ុនថៃក្រុមហ៊ុនម៉ាឡេស៊ីក្រុមហ៊ុនសិង្ហបុរីបារាំងមាននៅនឹងច្រើនដែរអញ្ចឹងហើយថាវាចម្រុះវាមិនមែនថាប្រព័ន្ធនឹងកាត់ដាច់ឲ្យប្រទេសណាមួយឬក៏ក្រុមការគ្រប់គ្រងរបស់រដ្ឋាភិបាលណាមួយវាអត់មានទេរដ្ឋាភិបាលយើងគឺខាងយើងទាំងស្រុងហ្មងសាកល្បងណាណាចូលហើយណាណាអត់មានច្បាប់មានអីប៉ុន្តែវាធម្មតាវានៅតែអាចមានអាណាលួចចូលដោយខុសច្បាប់បន្តិចទៅក៏ប៉ុន្តែបើសិនជាថាចាប់បានណាក៏គេមានទោសវិន័យទៅក្រុមច្បាប់របស់កម្ពុជាដែរអញ្ចឹងហើយខ្ញុំនិយាយអស់ទៅខ្ញុំចង់ជម្រាបថាហេតុអ្វីវាពិសេសដែលតំបន់អភិវឌ្ឍ triangle ហ្នឹងដែលថាត្រីកោណអភិវឌ្ឍហ្នឹងដោយសារអញ្ចឹងគឺដោយសារវាកម្រិតអភិវឌ្ឍវាទាបប៉ុន្តែឥឡូវឡើងដល់កម្រិត1ហើយទួងកាប់ដល់2030 2050ដែលវាឡើងដល់កម្រិតស្មើនឹងតំបន់ដតីចង់ល្អជាងដតីអានឹងវាលេងពិសេសហើយរដ្ឋាភិបាលអាចដកខ្លួនហើយពីព្រោះក្នុងច្បាប់ហ្នឹងបានចងយ៉ាងច្បាស់ថាបើសិនជារដ្ឋាភិបាលឃើញថាមានភាពចាំបាច់គ្រាន់តែជូនដំណឹងទៅប្រាប់គេក្នុងរយៈពេល6ខែយើងអាចដកខ្លួនបានហើយអញ្ចឹងហើយប៉ុន្តែម៉ោងនេះវានៅត្រូវការច្រើនណាស់ក្នុងកិច្ចសហប្រតិការការផ្ដល់គេហៅថាគេហៅថាលក្ខណៈ priority ការពិសេសហ្នឹងលើកទឹកចិត្តពិសេសដើម្បីឲ្យតំបន់នេះដុះដាលបានបាទអរគុណខ្ញុំអាចនឹងងាកមកវិញប៉ុន្តែខ្ញុំចង់បានការមើលឃើញពីលោកយមស៊ីណុនដោយតែយើងបានដឹងដូចខ្ញុំបានពិភាក្សាគ្នាមុនហ្នឹងហើយគឺថាមានបាតកម្មនៅខាងក្រៅប្រទេសមិនច្រើនប្រមាណទេស្នើទាមទាររដ្ឋាភិបាលកម្ពុជាឲ្យដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការ CLV ហើយនៅខាងមុខនេះថ្ងៃទីប្រមាណ10ប្រមាណនេះគេក៏មានគម្រោងគៀងកោមួយគឺថាធ្វើបាតកម្មនៅក្នុងស្រុកហើយខ្ញុំគិតថាប្រហែលជាមិនអាចធ្វើទៅរួចទេដោយសារតែអ្នកនៅស្រុកប្រហែលជាមិនជឿទៅតាមអ្នកនៅក្រៅស្រុកទេហើយចង់និយាយមួយលោកយឹមស៊ីណុនដែរពេលខ្លះអ្នកនៅក្នុងប្រទេសកម្ពុជាពេលខ្លះលោកបានព័ត៌មានតែមិនច្រើនទេប៉ុន្តែអ្នកក្រៅស្រុកបន្ថែមព័ត៌មានមកធ្វើពួកគាត់យល់ច្រឡំឬក៏យល់មិនច្បាស់ពីរឿងពិតតែម្ដងហើយមួយទៀតដែលយើងតែមើលឃើញហ្នឹងគឺថាអ្នកនៅក្រៅស្រុកហ្នឹងនិយាយឲ្យខ្លីអ្នករត់ចោលស្រុកតែម្ដងគឺគាត់ចូលចិត្តញុះញង់ឲ្យអ្នកនៅក្នុងស្រុកហ្នឹងក្លាហានធ្វើបាតកម្មខ្លានធ្វើនេះធ្វើនោះដែលបំពេញនេះច្បាប់មិនទៅតាមពិតអ្នកនៅក្នុងស្រុកខ្ញុំគិតថាប្រហែលជាមិនជឿទេដោយសារហេតុអីពីព្រោះថាបើសិនជាអ្នករត់ចោលស្រុកគាត់ក្លាហានដោយអ្វីដែលគាត់ញុះអ្នកក្នុងស្រុកមែនប្រហែលជាគាត់មិនរត់ទៅក្រៅស្រុកវិញមើលទៅខ្ញុំត្រឡប់មកវិញតើនៅពេលដែលគាត់ធ្វើបាតកម្មឲ្យដកខ្លួនចេញពី CLV នេះហេតុអីបានជារដ្ឋាភិបាលមិនព្រមដកទៅតាមការចង់បានរបស់ពួកគាត់មួយចំនួនទៅបាទរដ្ឋាភិបាលមានចក្ខុវិស័យវែងឆ្ងាយ
ក្នុងនេះប្រមុខដឹកនាំបើគ្រាន់តែការគិតដូចនឹងប្រជាពលរដ្ឋធម្មតាឬដូចជាអ្នកបាក់ក្តាប់ទូចក្នុងការបដកម្មគាត់មិនអាចធ្វើមានដឹកនាំបានទេបាទបាទអញ្ចឹងអ្នកដឹកនាំគេមានចក្ខុវិស័យ100ឆ្នាំទៅមុខហ៎ខ្ញុំលើឧទាហរណ៍មួយចាក់ស្ដែងជូនបងប្អូននៅកូរ៉េត្បូងឲ្យបានជ្រាបបាទបងប្អូនទៅសិក្សាពីប្រវត្តិសាស្ត្រប្រទេសកូរ៉េអតីតប្រធានដីកូរ៉េផាក់ចុងហ៊ីដែលជាឪពុកបង្កើតរបស់អ្នកស្រីផាក់គឺណេដែលត្រូវបានទម្លាក់កាលពីឆ្នាំប្រមាណ2000ប្រមាណនោះបាទគាត់មានរឿងមួយដែលគាត់ធ្វើមុនគេបង្អស់ក្នុងអាណត្តិដឹកនាំរបស់គាត់ដែលទទួលការបដកម្មតវ៉ាពីអតីតប្រធានដីគីមដេជុងគីមយ៉ុងសាមនាសម័យនោះមានថាអ្នកប្រឆាំងគឺប្រឆាំងជេរប្រមាថមានថាកាត់ទៀនរាំងស្ទះនៅគម្រោងអភិវឌ្ឍផ្លូវ Highway មួយដែលហៅថាខ្យងប៊ូពីសេអ៊ូលទៅប៊ូសានដែលមានចម្ងាយ400ជាងគីឡូម៉ែត្របាទដែលប្រជាពលរដ្ឋអ្នកប្រឆាំងមានថាមេដឹកនាំប្រឆាំងគូរួញអភិជីវរដ្ឋចូលរួមក្នុងការបដកម្មតវ៉ាទាមទារតែដោយសារចក្ខុវិស័យវែងឆ្ងាយដើម្បីមូលដ្ឋានសេដ្ឋកិច្ចជាតិផ្លូវបច្ចុប្បន្ននេះដែលកំពុងតែដំណើរការកាលពីសម័យទាំងដល់ឥឡូវនេះគឺជាផ្លូវសេដ្ឋកិច្ចមួយដ៏ធំនៃប្រទេសកូរ៉េហើយប្រជាពលរដ្ឋកូរ៉េទូទៅទាំងចាស់ទាំងក្មេងដល់បច្ចុប្បន្នគឺទទួលស្គាល់ថាសេដ្ឋកិច្ចកូរ៉េចិនជឿនលឿនមានលំនឹងជឿនលឿនមកដល់បច្ចុប្បន្ននេះគឺវាអាស្រ័យឆ្លងកាត់ទៅលើមកផ្នែកធំនៃផ្លូវដែលជាផ្លូវមួយដែលទទួលការប្រឆាំងពីពួកបកប្រឆាំងខ្ញុំចង់ឲ្យបងប្អូននៅកូរ៉េក្តីនៅទូទាំងពិភពលោកឲ្យបានមើលឃើញច្បាស់ថាតែខ្ញុំចង់បញ្ជាក់មុនថាមេដឹកនាំម្នាក់គេមិនមានមិនមែនគ្រាន់តែជាមនុស្សសាមញ្ញម្នាក់មើលឃើញថ្ងៃស្អែកថ្ងៃស្អែកខែក្រោយឆ្នាំក្រោយឯងគេមើលឃើញរហូតដល់ប្រមាណចំនួនមនុស្សទៀតហ៎ពួកគេដឹកនាំគេចង់បន្សល់នៅស្នាដៃក្នុងប្រវត្តិសាស្ត្រអញ្ចឹងមកខ្ញុំចង់លើកទូបីផាក់ចុងហ៊ីដែលគេចោទថាជាជនបដិការស្លាប់ទៅហើយក៏ពិតមែនប៉ុន្តែឈ្មោះមកដល់មកនេះនៅតែមានគេកោតសរសើរមកផ្នែកនៅក្នុងផ្នែកសេដ្ឋកិច្ចអញ្ចឹងបងប្អូនត្រូវគិតឲ្យបានឆ្ងាយថាប្រវត្តិសាស្ត្រมันអាចបំភ្លេចរឿងអស់ហ្នឹងបានទេបើទូបីបពវឆាំងព្យាយាមបំបត្តិនៅគេថាវិរៈភាពក្នុងនាមជាមេដឹកនាំកសាងប្រទេសជាតិកសាងសេដ្ឋកិច្ចប៉ុន្តែសមិទ្ធផលជាក់ស្ដែងគឺម៉ោងនេះគឺនៅតែប្រជាជនរ៉េគ្រប់លីអ្នកដែលកំពុងតែកោតសរសើរនឹងផ្ដាល់តម្លៃនៅគម្រោងផ្លូវអាខ្យងប៊ូកុកសុកតរូកុកសុកតរូនឹងអញ្ចឹងបងប្អូននៅកូរ៉េខាងត្បូងគាត់អាចព្យាយាមស្វែងយល់បើមិនបានស្វែងរៀនក៏បានស្វែងយល់ពីប្រវត្តិសាស្ត្រឬក៏ទឹកតាំងជាក់ស្ដែងផងដែរដូចនឹងព្រេជីកហ្វូណនដែលកំពុងបច្ចុប្បន្ននឹងអញ្ចឹងម៉ោងនេះយើងដឹងលទ្ធផលថាយ៉ាងម៉ាស៊ីមិទ្ធផលប៉ុន្តែចាំមើលក្រោយពេលឆ្នាំ2028ឬក៏ជំនាន់កូនចៅយើងជំនាន់ក្រោយគាត់ឃើញមាននិវាចរតាមនឹងមានទិសចរពីជីវរដ្ឋអាចស្រោចស្រពជីវអាចធ្វើពាណិជ្ជកម្មឧស្សាហកម្មលើកន្លែងកន្លែងនឹងបានអញ្ចឹងបានថាចង់ឲ្យបងប្អូនអ្នកបឆាំងត្រូវរស់នៅដោយគេថាធ្វើឲ្យដោយត្រូវប្រកាន់នៅគេថាសច្ចភាពផងដែរមិនគុំឲ្យបឆាំងជ្រុលនិយមកាប់មុខដែកដឹងថាឲ្យតែរដ្ឋបាលឲ្យតែហ៊ុនសែនធ្វើនេះខុសហ៊ុនម៉ាណែតធ្វើនោះខុសគ្រប់រឿងគ្រប់ទាំងពេលខ្លះទៅកុំតាំងចិត្តថាខ្លួនឯងជាអ្នកសាជាតិតែម្នាក់ឯងពេកប្រជាប្រដ្ឋនៅទីនេះអ្នកដែលបោះឆ្នោតដល់គណៈប្រជាជនកម្ពុជាប្រជាប្រដ្ឋដែលកំពុងតែរស់នៅទទួលនៅសមិទ្ធផលជាក់ស្ដែងនៅកម្ពុជាតើពួកគាត់ស្រឡាញ់ជាតិអត់ស្រឡាញ់ជាតិទីហោដោយរឿង CLV គេដល់ខេត្តទាំង4នេះទីហោចាប់ដើមតាំងពីឆ្នាំ1999មកបើខេត្តនឹងប្រកាសជាកាត់ឲ្យវៀតណាមដូចពួកនឹងចោតប្រកាន់មកនេះអាព្រំដែនវៀតណាមវានៅនេះនៅកំពង់ធំនៅសៀមរាបយើងអស់ណាស់បាត់បាត់ហ្នឹងបងយើងមើលតាំង25ឆ្នាំព្រំដែនប្រគល់ព្រំដែននៅតែប្រគល់ព្រំដែននៅតាម
អ្វីដែលជាសមិទ្ធផលចាស់នៅមានដដែលអញ្ចឹងបងប្អូនពេលខ្លះទៅអ្នកក្នុងស្រុកខ្ញុំជឿថាគាត់យល់មួយចំនួនប៉ុន្តែក្នុងរឿងនេះខ្ញុំក៏លើកទឹកចិត្តផងដែរវាក៏ជាបទពិសោធន៍ថ្មីមួយសម្រាប់គណៈបព្វជនកម្ពុជាដែរបងគណៈបកយើងមានសមាជិកស្មារតីការរាប់លានអ្នករួមតអ្នកគ្រប់គ្រងទៀតវាច្រើនណាស់សន្តិសុខនៅប្រទេសកម្ពុជាគេសួរ why ហេតុអីបានយើងផ្ដល់ឱកាសឲ្យក្រុមប្រឆាំងប្រមាណអ្នកនៅតាមបណ្ដាញសង្គមអុកឡុកសមរភូមិអានេះជាសំណួរដែលយើងចង់សួរថាអស់លោកលោកស្រីដែលមានទូនាទីឋានៈបច្ចុប្បន្នមិនអាសាបៈដែលឆ្នះឆ្នោតហេតុអីបានយើងមិនមានឆន្ទៈមនសិការឬក៏ភាពក្លាហានក្នុងការចេញមកការពារបាក់ដែលគេកំពុងវាយប្រហារការពារថ្នាក់នំដែលគេកំពុងតែប្រមាថសម្ដេចដែលជួគាត់ប្រឹងប្រែងអស់មួយជីវិតរបស់គាត់មិនបានឲ្យគាត់នៅទទួលនឹងការប្រមាថហើយគាត់សុខចិត្តចេញមុខតតាំងដោយតទៅទៀតក្នុងនាមជាបងប្អូនវាសំណាក់ដែលយើងជាសមាជិកសមាជិកាយើងដែលជាអ្នកគ្រប់គ្រងដែលទទួលបានផលប្រយោជន៍ទាំងផ្ទាល់ទាំងប្រយោជន៍នៅពេលបច្ចុប្បន្ននេះគួរតែមានភាពក្លាហានចេញមកទូរស័ព្ទ smartphone មានឥឡូវពួកនឹងមានតែប្រមាណនេះមិនបានគេធ្វើឲ្យយើងវិវុធ្វើឲ្យពលរដ្ឋមើលពួកនឹងទៅជា idol គណៈយើងដែលមានធនធានពេញខ្លួនយើងមានចំណេះដឹងយើងអត់ចេញទាំងការបកស្រាយគាត់យល់យើងអត់ចាំបាច់ទៅជេរបចៅពួកនឹងឯងប៉ុន្តែយើងយកចំណេះដឹងដែលមានភាពច្បាស់លាស់ជាម្ចាស់ការឆន្ទៈក្លាហានដើម្បីមកនិយាយការពិតបកស្រាយថានេះដោយអ្វីដែលអាដាមបានលើកឡើងថាប្រយោជន៍ដែលទទួលបានវាអញ្ចេះផ្លូវច្បាប់វាអញ្ចេះនៅពេលដែលយើងហ៊ានតតាំងទៅតាមវិជ្ជាជីវៈនិងម្ចាស់ការប្រកបដោយសុជីវធម៌ក្រមសីលធម៌ខ្ញុំជឿថាពលរដ្ឋអាចជៀសជុំបេះដូងលឿនជាងពួកនឹងផងបាទប៉ុន្តែនៅពេលដែលយើងអញអសកម្មគ្រប់គ្នារងចាំតែអូលោកត្រាសម្ដេចយកចូលចេញបញ្ជាលោកត្រាតែសម្ដេចធ្វើដីចេញមកបានចាប់ដើមចេញមកអូស្ដីថ្លែងការមួយពីខ្ញុំគិតថាអានេះវាហួសសម័យអានឹងខ្ញុំមិនដឹងថានិយាយប៉ះពាល់មិនប៉ុន្តែខ្ញុំនិយាយក្នុងនាមជាសមាជិកបកមួយខ្ញុំត្រូវតែលើករឿងនេះដើម្បីឲ្យយើងថាអេយើងអ្នកគ្រប់គ្រងរាប់លានអ្នកសមាជិករាប់លានអ្នកយើងនឹងខ្លាចអីទៅមនុស្សប្រមាណមួយក្រុមគ្នាអត់បាន100អ្នកផងហ្នឹងយើងអាចនឹងប្រើបញ្ចុះបាយ Facebook របស់យើងហ្នឹងចេញនិយាយអូមកថាអ្នកនៅរដ្ឋរាជការីបកគោភ្លុំដែរនៅនេះតាប្រជាពលរដ្ឋរស់នៅក្នុងហ្នឹងសិតតែខ្មែរយើងណាបាទគេធ្វើអាជីវកម្មនៅហ្នឹងមណ្ឌលគិរីមានរីសតអីច្រើនក៏ចេះគេកំពុងតែធ្វើអីអាជីវកម្មដឹកត្រីអីលក់ធម្មតាមានវៀតណាមណាមកយកប្រទេសយើងខ្ញុំគិតថាបើសិនយើងរួមគ្នាជាធ្លុងមួយហើយជាពិសេសខ្ញុំលើកទឹកចិត្តឲ្យសមាជិកស្មារតីកងទ័ពនឹងត្រូវបើស្រឡាញ់សម្ដេចយាជួរស្រឡាញ់តត្រូវចេញមុខការពារត្រូវចេញមុខធ្វើការរឿងនឹងផងកំពឹងថាអូលូត្រាតែមានបជាចេះជាចឹងខ្ញុំសម័យកាលនេះប្រព័ន្ធផ្លប់ផ្សាយផ្លូវការនឹងមិនសូវបានមានអ្នកមើលបានទេឃើញពួកនឹងវាដែរមានប្រព័ន្ធផ្សព្វផ្សាយណាយកតែ Facebook ខ្លួនឯងថតនិយាយថាប្រឡប់ព័ត៌មានទៅរឿងផ្សេងបើយើងអត់ចង់ឲ្យមានការប្រឡប់ព័ត៌មានឬប៉ុនផ្សេងបើយើងចង់ឲ្យយន្តការទឹកបានតែឥឡូវហ្នឹងចាស់ស្ដាយលើខេត្តទាំង4គឺនៅប្រទេសកម្ពុជាឡើយគ្រប់គ្រងដល់ប្រអប់បាខេត្តរតនគិរីមកពីរតនគិរីបាទបាខេត្តក៏ទន់ស្ពីហើយតាមិនចឹងបាទអានោះក៏ព័ត៌មានពិតបើយើងខ្ញុំចង់ឲ្យភាពសកម្មនៃគណៈបព្វជិកម្ពុជារស់ឡើងសកម្មជាងនេះបន្តិចដើម្បីយើងធ្វើការមិនមែនថាទៅទុកទល់ទេធ្វើការបកស្រាយឲ្យបានយល់ឲ្យពលរដ្ឋបានដឹងថាទៀតពិតវាអញ្ចេះការពិតវាអញ្ចេះមិនមែនជាការប្រឌិតព័ត៌មានដោយពួកនឹងបានធ្វើនៅទេបាទបាទអរគុណលោកយឹមស៊ីណនក្បោះក្បាយមែនទែននៅពេលដែលលោកយឹមស៊ីណនលើកឡើងពាក់ព័ន្ធបញ្ហាពេជ្រជីកហ្វូណនបញ្ហានៅកូរ៉េត្បូងខ្ញុំនឹកឃើញរឿងមួយចំណាយតែម្ដងផ្លូវលឿនលឿនពីទៅពេញទៅប្រសិននោះដំបងដែលកំពុងតែធ្វើកំពុងតែនឹងមានការរិះគន់ខ្លាំងមែនទែនប៉ុន្តែចុងក្រោយខ្ញុំគិតថាអ្នកដែលរិះគន់នឹងប្រហែលជាជិះ
ទៅនឹងច្រើនជាងខ្ញុំច្រើនជាងលោកយមសិនច្រើនជាងលំដិតសូណារ៉ូទៅទៀតពាក់ព័ន្ធរឿង CLB ណាដែរមិញលំដិតបានលើកឡើងខ្លះៗហើយពាក់ព័ន្ធនឹងការដកមិនដកខ្លួនហ្នឹងប៉ុន្តែខ្ញុំចង់បន្ថែមបន្តិចចង់បន្តិចហេតុអីបានជារាជរដ្ឋាភិបាលកម្ពុជាមិនអាចដកខ្លួនចេញពី CLB បាននេះពេលនេះឬក៏បានតាមរយៈការទៀមទារបស់ក្រុមមួយក្រាបតូចនោះបាទអរគុណណាស់ធ្វើជារាជរដ្ឋាភិបាលគឺដើម្បីគិតគូរប្រយោជន៍ទូទៅទាំងអស់បាទហើយដូចខ្ញុំបានជម្រាបមិញអញ្ចឹងគឺតំបន់ដែលអេសានមាន4ខេត្តហ្នឹងមានសារៈសំខាន់ណាស់ដើម្បីធ្វើយ៉ាងណាមានគេការអភិវឌ្ឍកាន់តែច្រើនប្រជាជនទៅរស់នៅកាន់តែច្រើនគឺជារបងការពារព្រំដែនកាន់តែល្អហើយហ្នឹងហើយអញ្ចឹងហើយទាមទារឲ្យរដ្ឋាភិបាលដកគឺផលប្រយោជន៍ជាតិវាធំនៅក្នុងកន្លែងហ្នឹងដែលខ្ញុំបានជម្រាបតាំងផលប្រយោជន៍ពាណិជ្ជកម្មសេដ្ឋកិច្ចប្រជាពលរដ្ឋឆ្លងដែនទៅដោះដូរទំនិញការស្អីស្អីឥឡូវខ្ញុំនិយាយឧទាហរណ៍មួយក្នុងកិច្ចព្រមព្រៀងហ្នឹងដើម្បីឲ្យឃើញថាយើងមានប្រយោជន៍ភាគីវៀតណាមគេសម្បទានឲ្យខ្មែរយើងបានមួយចំនួនឧទាហរណ៍ដោយថាបញ្ហាពន្ធដារពន្ធបើខ្មែរយើងចេញទៅវៀតណាមបើទំនិញណាក្រោម400ដុល្លារមិនបាច់បង់ពន្ធទេណាបានន័យថាគេជួយឲ្យយើងពេលអញ្ចឹងខ្មែរយើងជួនកាលយកដឹកផលិតផលកសិផលឧស្សាហផលអីយកទៅវៀតណាមដោយអត់ចាំបាច់មានការបង់ពន្ធទេបើសិនជាក្រោម400ខ្ញុំថាយើងដឹកលំងមកហ្នឹងស្អែកឡើងយើងដឹកទៀតចេញចូលបើតែចេញចូលបើប្រើប៉ាសពតទេងាប់បដាយខ្ញុំមានបានព្រំដែនហ្នឹងក៏វានេះអញ្ចឹងអាហ្នឹងទី1អញ្ចឹងខ្ញុំឃើញក៏ប៉ុន្តែដល់ពេលវៀតណាមដឹកអីវ៉ាន់ចូលមកយើងគឺបានតែ80ដុល្លារទេឡើង80ដុល្លារទៅបងពុនហើយចាំមើលគេជួយយើងដោះដាល់សេដ្ឋកិច្ចឲ្យយើងដែរមិនមែនថាអត់ទេហើយរឿងខាងដែលថាជនដែលជាតិវៀតណាមនឹងចូលមកលក្ខណៈជាទេសចរក្តីលក្ខណៈជាការរកស៊ីគ្រោះធ្វើការអីក្តីគឺគេមានបាញ់ឡេសប៉ាសេឬក៏មានបាញ់ការងារអីច្បាស់លាស់ណាហើយគ្រប់គ្រងអនុញ្ញាតដែលថាក្នុងបាញ់ការងារអនុញ្ញាតដូចបងប្អូននៅកូរ៉េអញ្ចឹងក៏ត្រូវមានបាញ់ការងារអត់មានបាញ់ការងារគេដេញទៅស្រុកវិញលើហើយនៅតំបន់ហ្នឹងក៏អញ្ចឹងដែររដ្ឋាភិបាលមានបាញ់អនុញ្ញាតឲ្យក្នុងរង្វង់មួយឆ្នាំហ៎ហើយមួយឆ្នាំត្រូវបង់លុយប្រមាណបានហ្នឹងហើយបើលើសមួយឆ្នាំគឺថាចប់ហើយគេបើចង់បានបន្តត្រូវតែពិនិត្យឡើងវិញម្សាលទៀតអញ្ចឹងសិទ្ធិមានការគ្រប់គ្រងមិនមែនដូចអស់លោកនិយាយថាបើកចំហព្រំដែនណាចេញណាចូលស្រែអញ្ចឹងបើស្រែអញ្ចឹងអញ្ចឹងមិនលាយស្រុកអស់ហើយអញ្ចឹងធ្វើរដ្ឋាភិបាលដើម្បីអីអញ្ចឹងមកប្រាប់ថាការដែលយើងគិតអំពីស្រឡាញ់ជាតិថាមានអាចមានអន្តរប្រវេសលួចចូលច្រើនរស់នៅខុសច្បាប់អីច្រើនយើងអាចជំរុញឲ្យរដ្ឋាភិបាលជំរុញឲ្យអគ្គនាយកដ្ឋានអន្តរប្រវេសខិតខំធ្វើការណាជំរុញតាមវិស័យហ្នឹងឯងតែឲ្យលុប CLV ទាំងមូលគឺថាវាអយុត្តិធម៌របស់ CLV វាគ្រប់នឹង10រាប់សិបរាប់ពាន់កោតាមវិស័យហ្នឹងច្រើនមែនទែនហើយគ្រាន់តែជាវិស័យមួយបញ្ហាអន្តរប្រវេសបញ្ហានេះយើងបើថាស្រឡាញ់ជាតិជំរុញរដ្ឋាភិបាលទៅណាជំរុញថារដ្ឋាភិបាលត្រូវខិតខំហើយយើងចុះទៅជួយមើលផងថាមកបលីអន្តរប្រវេសហ្នឹងកែងដូមានតែក្លាប់ពុកលួយឯណាលួចឲ្យគេចូលឬមិនបែកយើងជ្រុំអញ្ចឹងអញ្ចឹងបារម្ភតាមវិស័យបែរជាចង់ហៅថាកំតិចគេរួមថាឡានហ្នឹងខូចកង់មួយចង់រំលាយឡានហ្នឹងចោលហ្មងណាបើពោលថាដោយសារអាកង់ហ្នឹងឯងអញ្ចឹងរំលាយអញ្ចឹងយើងដូរកង់ឬក៏យកពង្រឹងអាកង់ដាក់កង់ថ្មីអីស្អាតទៅវាថាអញ្ចឹងមកខ្ញុំប្រាប់ថា
CLV នេះវាគឺជាគម្រោងដែលជួយឲ្យប្រជាពលរដ្ឋដោះដាសេដ្ឋកិច្ចខ្មែរយើងឃើញចាក់ស្ដែងមក25ឆ្នាំកុំឲ្យថាដែល25ឆ្នាំមុនណាដែលខ្ញុំថាយើងអត់ផ្លូវអត់ថ្នល់ហើយជីវវេទនាឥឡូវនេះផ្លូវថ្នល់យ៉ាងលោងច្រើនណាស់ក៏ប៉ុន្តែនៅខ្វល់ខ្លះក៏មិនទាន់បានធ្វើដែរដូចទៅកទូអ៊ីនេះណាទៅកទូអ៊ីនេះទៅឆ្លងចូលវៀតណាមអញ្ចឹងទឹកដីរបស់យើងបែរជាយើងត្រូវឆ្លងបើអត់ឆ្លងមានកាត់ព្រៃកាត់តាប្រៃទៅអញ្ចឹងអត់បានទេហើយនៅមានត្រូវការអភិវឌ្ឍធ្វើការអីរីកចម្រើនឲ្យបានច្រើនតែប្រជាពលរដ្ឋកើនឡើងតាំងពីឆ្នាំ1999រហូតដល់បច្ចុប្បន្នឡើងមួយជាពីរឃើញទេបើសិនអត់មានអភិវឌ្ឍមានអ្នកណាគេទៅបើអត់ទៅបើបានជាជនណាកើនហើយអញ្ចឹងហើយយើងម្នាក់ចិត្តភ័យបារម្ភរឿងថាបាត់ទឹកបាត់ដីឥឡូវចេះចោះណាបងប្អូនណាដែលបាត់កម្មនៅកូរ៉េទាំងអស់បងលើកទឹកចិត្តគ្រប់គ្រងហ្មងនឹងពលនៅសល់លុយទិញដីនៅតាមព្រំដែននៅរតនគិរីមណ្ឌលគិរីអីហ្នឹងតាមព្រំដែនពលឯងមានផ្ទះមួយនៅម្ពិញផងមានដីមួយកន្លែងទៅហ្នឹងមើលផងហើយដើម្បីការពារទឹកដីផងកុំឲ្យតែយកទេតែនិយាយបារម្មឲ្យខ្លួនឯងហ្នឹងអត់មានទៅចូលរួមជួយជោគជួយចែវហើយមិនត្រឹមជួយជោគជួយចែវឥឡូវចង់រំលាយអា CLV បើ CLV នេះរំលាយគឺដល់ការអភិវឌ្ឍពិសេសវត្តតំបន់ហ្នឹងវាអត់មានវានឹងធ្វើឲ្យវានឹងធ្វើឲ្យគឺថាតំបន់ហ្នឹងវាមានបញ្ហាហើយគេកាន់តែឡើងកាន់តែលឿនហើយយើងកាន់តែយ៉ាប់យ៉ឺនអញ្ចឹងវាធ្វើម៉េចហើយវាខ្លះគេថាធ្វើអភិវឌ្ឍតែយើងទៅបិទទ្វារអភិវឌ្ឍសម័យឥឡូវសម័យសកលភាវូបនីយកម្មនិយាយអញ្ចឹងវាចិត្តតែស្រួលហើយមានណាក៏និយាយបានអញ្ចឹងកម្ពុជាដកចេញពីអាស៊ានដកចេញពីអង្គការសហប្រជាជាតិដកចេញទាំងអស់ទៅហុំរបងជាមួយថៃមួយឡាវមួយកម្ពុជាទៅដើម្បីកម្ពុជាយើងរស់នៅឲ្យវាខែងរែងថាអូយើងឯករាជ្យម្ចាស់ការដោយកូរ៉េខាងជើងហ្នឹងកូរ៉េខាងជើងបិទព្រំដែនទាំងអស់គ្មានឲ្យទេសម័យកូវីដគ្មានឲ្យអាណាចិនអាណាចូលទេយើងក៏លាយឲ្យលុតទៅអត់ទៅអញ្ចឹងបានខ្ញុំថាឥឡូវនេះបងប្អូនបងប្អូនទាំងអស់បើមានការបារម្ភបញ្ហាអន្តរប្រទេសយើងជំរុញតែរឿងបញ្ហាហ្នឹងទៅហើយពង្រឹងឲ្យរដ្ឋាភិបាលក្រសួងមហាផ្ទៃអគ្គនាយកដ្ឋានតបវេពង្រឹងច្បាប់ចេញចូលកុំឲ្យមានថេថាអ្នកចេញចូលដែលអត់ច្បាប់អត់អីហើយគ្រប់គ្រងដងថ្ងៃដល់ខែទីហោះឲ្យចូល3ថ្ងៃខុសប៉ុត3ថ្ងៃត្រូវតែឲ្យចេញអញ្ចឹងទៅបើអត់ចេញទេផាកពិន័យអីធ្ងន់ធ្ងរដាក់ក្នុង blacklist អីមិនឲ្យចូលអីអាហ្នឹងបានក៏ប៉ុន្តែគ្រាន់តែដោយសារខូចកង់មួយចង់រំលាយឡានទាំងមូលអាហ្នឹងវាមិនមែនហៅថាជាយុទ្ធសាស្ត្រទេបាទអានឹងគ្រាន់តែជាការលងងឆោតទេបាទបាទលោកបណ្ឌិតតិចបាទអញ្ចឹងរយៈពេលនៅក្នុងរបាយការណ៍នេះក្នុងរយៈពេលតាំងពីឆ្នាំ1998ដល់2006ណានិយាយពីរយៈចម្ងាយរយៈចម្ងាយដែលយើងធ្វើដំណើរការសម័យកាលនោះតាំងពី98ដល់2006ក្នុងរបាយការណ៍គឺពីភ្នំពេញទៅកោះចេះប្រើរយៈពេល24ម៉ោងតែបច្ចុប្បន្ននេះពីត្រឹម2023ប្រើ14ម៉ោងឯងយើងមើលកម្រិតវាប៉ុណ្ណាភ្នំពេញស្ទឹងត្រែង24ម៉ោងទៅ36ម៉ោងបើថយមកដល់6ម៉ោងពីភ្នំពេញទៅមណ្ឌលគិរី36ទៅ48ម៉ោងដល់សល់តែ6ម៉ោងយើងអាចជិះបានភ្នំពេញទៅរតនគិរី36ដល់48ម៉ោងយើងសល់តែ8ម៉ោងឯងយើងមើលក្នុងកំឡុងពេលនៃការអភិវឌ្ឍនៃតំបន់ត្រីកោនេះវាមានចំណេញសម្រាប់នរណានេះចំណេញសម្រាប់ភឿជាចូលសម្ដែងចំណេញសម្រាប់ប្រជាពលរដ្ឋរបស់យើងសម្ដែងសម្រាប់ការដឹកជញ្ជូននេះបានអញ្ចឹងបានថាស្នើសុំឲ្យបងប្អូននៅក្រៅប្រទេសដែលគាត់ទាមទារឲ្យរដ្ឋាភិបាលស្ដាប់កង្វល់របស់គាត់ណារដ្ឋាភិបាលបច្ចុប្បន្នកំពុងស្ដាប់ហើយស្ដាប់បាទប៉ុន្តែក៏គួរតែបងប្អូនស្ដាប់ពីការបកស្រាយនៅគោលដៅសំខាន់របស់រដ្ឋាភិបាលផងដែរដើម្បីឲ្យស៊ីមេត្រីគ្នាកុំឲ្យតែទាមទារឲ្យរដ្ឋាភិបាលស្ដាប់ប៉ុន្តែខ្លួនអត់បានស្ដាប់នៅការបកស្រាយរួមអាយើងនឹងតវ៉ាវាអត់មានមូលដ្ឋានយើងប្រើទឹកចិត្តប្រើមនសិការសាជាតិអារម្មណ៍ប៉ុន្តែរដ្ឋាភិបាលគេបកស្រាយគឺយោងទៅលើឯកសារយោងទាំងអស់ព្រឹត្តិការណ៍ជាក់ស្ដែង
គឺភាពជាក់ស្ដែងនៅក្នុងអារឿងសាច់រឿងហ្នឹងអញ្ចឹងមេត្តាបើអត់មានសេណារីយ៉ូនយោបាយអត់យកនិន្នាការនយោបាយមកបញ្ចូលបើប្រកាសជាស្នាជាប្រកាសមែនណាបាទស្ដាប់នៅការបកស្រាយរបស់ប្រមុខរដ្ឋាភិបាលមានទាំងសម្ដេចជួរមានស្ដេចចុះប្តីហ្នឹងជាពិសេសលោកជំទាវចៅនិមលដែលលោកជំទាវបានលំអិតនៅក្នុងសាច់រឿងឲ្យស្ដាប់ហើយបាទនឹងហើយយើងអាចជួបនៅមួយគ្នាសាមគ្គីគ្នាបានអបាយបាក់ជាតិទេនៅពេលដែលយើងតាំងខ្លួនដែលយើងស្នាជាតិតែឯងថាគេកាត់អស់ហើយដីមួយពីខ្ញុំក៏ពិបាកនឹងវាធម្មតាដោយបងប្អូននៅករិសរីអ្នកដែលស្គាល់ធ្លាប់ស្គាល់នរណាក៏ស្គាល់ខ្ញុំភាគច្រើនតែនៅពេលយើងចង់ឃើញថាធ្លាប់យើងធ្លាប់ដឹកនាំពួកគាត់យើងចង់ឲ្យឃើញពួកគាត់ដើរទៅលើផ្លូវមួយដែលត្រូវប្រជាបតីបែបស៊ីបល័យប្រជាបតីបែបថ្លៃថ្នូរពួកបងប្អូនអស់បច្ចុប្បន្នវាជាពលកោខ្លួនជាពលកោជាពលការនីប៉ុន្តែមិនប្រកាសថា5ឆ្នាំក្រោយ10ឆ្នាំក្រោយ20ឆ្នាំក្រោយគាត់នៅបែបហ្នឹងឯងប៉ុន្តែសួរថាពេលគាត់មកវិញឆ្លាតជាអ្នកនយោបាយគាត់ជាអ្នកនយោបាយបែបណាជាអ្នកនយោបាយដែលមានសុជីវធម៌នយោបាយដែលប្រជាបតីពិតប្រាកដឬក៏ជាអ្នកនយោបាយជ្រុលយំបង្កឲ្យជាតិដូចពលពតកម្ពុជាប្រជាតីមកពីខែប្រទេសដែររំលាយខ្ទេចអស់ខ្មែរជាតិ3លានអ្នកអានឹងដែលខ្ញុំចង់ថាក្នុងនាមជាថាជាបងជាប្អូនឬក៏ជារៀងច្បងចាស់ចង់បងប្អូននៅកូរ៉េនៅជប៉ុនក៏ដោយសិតតែយើងដែលជាអ្នកស្គាល់ខ្ញុំធ្លាប់ប្រឡូកក្នុងវិស័យនេះគ្នាសូមឲ្យបងប្អូនគិតពិចារណាឲ្យទៅមុខឲ្យបានវែងជាងអារម្មណ៍ដែលយើងកំពុងតែពុះជ្រុលមកអន្តរកាលនេះព្រោះយើងសិតសឹងតែជាអ្នកទៅរស់នៅអន្តរកាលមិនមែនរស់នៅចិនត្រៃទេកុំដើម្បីគាត់ចង់បានសិតរស់នៅបដិហាសនសិតរស់នៅចិនត្រៃឬទៅទី3យើងជន់ឆ្លៀបប្រជាជនយើងមើងងារយើងមើលថោករដ្ឋាភិបាលកំពុងតែរាល់ថ្ងៃនេះខ្ញុំបន្ថែមតិចចុះយកសម្រាប់យកមន្ត្រីគាត់ហត់នឿយមួយឯងឃើញចាក់ស្ដែងមេដឹកនាំសុខបេរដ្ឋមន្ត្រីខ្ញុំអេដោះហេងសួរកលែងការងារក្រសួងគឺកលែងការងារហ្មងម៉ោងនេះកំពុងនៅពងឆ្នាំដើម្បីចុះសួរទុកប្រជាពលរដ្ឋពលករឡើយទេអញ្ចឹងរាល់ថ្ងៃគឺនាំគ្នាក្នុងក្រសួងរត់បាត់ដែរវាជឹងហើយដើម្បីទី1មិនចង់ផំប្រឹងទាញអ្នកវិនិយោគលើកទឹកចិត្តពលរដ្ឋពលករទាំងទីរកឋានក៏ប្រឹងធ្វើតាមគោលនយោបាយរបស់រដ្ឋាភិបាលដែរមកមានថាគ្រប់សាខាមន្ត្រីទាំងពីលើដល់ក្រោមគឺខំប្រឹងហើយពេលយើងខាងក្រៅយកមើលឃើញចំណុចហ្នឹងឯងគាត់ថាអូចេះមួយគឺឃើញដែរអ្វីដែលជាភាពខ្មៅប៉ុន្តែមកធ្វើការផ្ទាល់ដូចអាដាមបណ្ឌិតនឹងខ្ញុំចូលថាបាត់ដល់ថាអូនៅនេះមិនជារឿងធម្មតាមួយមួយគឺរត់ដៃលក់ជើងដើម្បីធ្វើកិច្ចការដើម្បីបម្រើជាតិយ៉ាងឲ្យមើលឃើញចំណុចល្អបោះអ្នកដែលកំពុងធ្វើផងយើងនៅក្រៅយើងមើលឃើញតែរឿងតូចមួយយើងកំប៉ោងទៅរឿងប្រពន្ធណាណីអានឹងខ្ញុំគិតថាវាមិនមានតម្លៃជាគុណធម៌សម្រាប់មនុស្សលោកក្នុងការរស់នៅទេបាទខ្ញុំសូមមួយសំណួរទៅកាន់ Welcomeman ទាំងពីរមួយសំណួរទៅកាន់ Welcomeman មានតែមួយសំណួរម្នាក់ចុងក្រោយរសារពេលវេលាទៅលំដិតសូនរ៉ូមុនចោះសំណួរចុងក្រោយរបស់ខ្ញុំចំពោះលំដិតក្រៅតែពីប្រឆាំងទៅលើការដកខ្លួនចេញពីប្រឆាំងនឹង CLB មានការលើកឡើងមួយទៀតគឺចង់ឲ្យធ្វើរបងបតកម្ពុជាជាពិសេសគឺវៀតណាមនឹងតែម្ដងរីរដ្ឋាភិបាលគិតយ៉ាងម៉េចទៅបញ្ហាហ្នឹងអាចនឹងធ្វើរបងដោយការចង់បានរបស់ប្រជាប្រដ្ឋមួយចំនួនតូចដែរឬទេបាទបាទអរគុណណាស់ហើយក៏មានការផុសរូបភាពពីណារបងរវាងអាមេរិកមួយមិចស៊ីកូរបងរវាងវៀតណាមមួយចិនអីចឹងដើម្បីបញ្ជាក់ក្តីកង្វល់របស់បងប្អូនគឺជាការមួយវាមិនខុសទេវាត្រឹមត្រូវព្រោះទឹកចិត្តស្នេហាជាតិរដ្ឋាភិបាលបានប្រឹងប្រែងក្នុងការទប់ស្កាត់បញ្ហាហូរចូលនៃអន្តរប្រវេសខុសច្បាប់នេះគឺថាបានជាអតិបរមាវាមិនបាន 100% ទេហើយម្យ៉ាងទៀតនៅតាមតំបន់ព្រំដែនក៏មានតំបន់ខ្លះស្មុគស្មាញដែរមិនមែនទប់ស្កាត់តែនេះទេការ
ជួញដូរគ្រឿងញៀនការអុកតកម្មឆ្លងដែនកាប់ចាក់សម្លាប់គ្នាឆ្លងដែនរត់អីណាឬក៏ជួញដូរមនុស្សឬក៏ស្អីស្អីអញ្ចឹងមានតំបន់ខ្លះដែលបើសិនជាស្មុគស្មាញហើយបើសិនជាវាមានលក្ខណៈថាពិបាកក្នុងការរដ្ឋាភិបាលគ្រប់គ្រងយើងអាចធ្វើរបងក៏ប៉ុន្តែរបងហ្នឹងក៏ឧទាហរណ៍តែ1គីឡូ2គីឡូម៉ែត្រមកដុំហ្នឹងតែវាឆ្លងកាត់មកច្រើនឬក៏4 10គីឡូឬក៏អីអាហ្នឹងទៅអនាគតមិនមែនថាมันអាចធ្វើទេខ្ញុំតាមតែយោបល់បុគ្គលខ្ញុំឯណាឧទាហរណ៍ដូចនៅមិចស៊ីកូជាមួយនឹងអាមេរិកគេមិនធ្វើទាំងអស់ទេគ្រាន់តែកន្លែងហ្នឹងវាខ្សាច់វាខ្សាច់ហ្នឹងវាកត់ដៅខ្លាំងណាស់អញ្ចឹងប៉ូលីសវាអត់ចង់ដើរកន្លែងនឹងល្បាតទេតែហើយពាក្យច្រើនពួកនឹងវារត់ពុនរត់ពុនមនុស្សវាឆ្លងកាត់កន្លែងនឹងទូបីកន្លែងនឹងក្តៅអាចស្លាប់មនុស្សតែវាដឹងថាប៉ូលីសអត់ហ៊ានមកកន្លែងនឹងច្រើនទេអញ្ចឹងហើយបើប៉ូលីសអត់មកច្រើនវាអាចឆ្លងទៅយ៉ាងស្រួលអញ្ចឹងណាអញ្ចឹងអាមេរិកជុំការគេខ្ជិលដាក់ប៉ូលីសមកច្រើនគេធ្វើរបងកន្លែងនឹងម្ដុំកន្លែងនឹងក្នុងរង្វង់10គីឡូម៉ែត្រ20គីឡូម៉ែត្រអញ្ចឹងអញ្ចឹងគេលើចោះចោះនៅព្រំដែនចិនជាមួយវៀតណាមដូចគ្នាគេធ្វើចោះចោះកន្លែងណាដែលស្មុគស្មាញប្រជាជនលោកថាមានការរត់ពន្ធមិនគួរងារទេការរត់ពន្ធតំណែងនេះក៏វាធ្វើឲ្យរត់ខាត់បងថាវិការពន្ធអីច្រើនណាអញ្ចឹងគេខ្ជិលនឹងដាក់ពេលណាមួយថ្ងៃញ៉ាច់តាមចាប់វាហត់ជួនកាលគេអាចធ្វើមកកណាត់កន្លែងណាវាមិនមែនតែទាំងអស់ហើយបើថាធ្វើទាំងអស់ធ្វើក៏អត់បានដែរស្រុកខ្មែរយើងឧទាហរណ៍ថាតំបន់កន្លែងថាព្រៃតបជាប់រវាងយើងជាមួយគេព្រៃទាំងស្រុងព្រៃក្រាស់ហ្នឹងហើយរកឲ្យធ្វើមិនកើតអញ្ចឹងបើឧទាហរណ៍ថាបើសិនជាឃើញភាពចាំបាច់ទៅអនាគតខ្ញុំជឿថាបើរដ្ឋាភិបាលយល់ថាតំបន់ហ្នឹងប្រហែលប៉ូលីសយើងវាឆ្ងាយដាក់សញ្ញាពេកពិបាកទៅហើយដើម្បីងាយស្រួលក្នុងការទប់ស្កាត់វាឆ្លងដែនងាយដែរវាយើងអាចតែធ្វើជាលក្ខណៈលបងតាមកំណត់ណាចាំបាច់ថារឿងនេះវាអត់មានបញ្ហាតែសំខាន់បំផុតសូមបញ្ជាក់បងប្អូននៅពេលបញ្ចប់នេះគឺត្រង់ថាគុំមានការបារម្ភដល់កម្រិតថាខាងភិគីរដ្ឋាភិបាលនឹងអត់ធ្វើការឬក៏អត់ឆ្លាញ់ជាតិមែនទេខ្ញុំមើលឃើញទឹកចិត្តឆ្លាញ់ជាតិច្រើនណាស់ហើយមួយទៀតខ្ញុំមុននឹងខ្ញុំបញ្ចប់នេះខ្ញុំសូមបន្ថែមបន្តិចទេត្រង់ថាអាយដាមខ្ញុំស៊ីណោមបានលើកឡើងរួចហើយគឺខាងកម្លាំងគ្រប់គ្រងគណៈបកប្រជាជនឬក៏រដ្ឋាភិបាលនេះធំធេងណាក៏ប៉ុន្តែសម័យឥឡូវគឺជាសម័យហៅថាអន្តរបណ្ដាញ mass media បានថាព័ត៌មានមហាជនហ្មងមហាជនមានន័យថាម៉េចប្រជាជនណាម្នាក់ក៏អាចធ្វើអ្នកកសែតបានដែរគាត់ចេញមកគាត់ live គាត់ comment រឿងនេះរឿងនោះដូចថ្ងៃមុនដែលលោកនាយប៉ូលីសដែលធ្វើនៅមុខទីស្តីការកណ្ដាលនោះទេគាត់ថកសម្ាញ់ហ្នឹងក៏បន្តែចូលក្នុងបេះដូងមនុស្សហ្មងហើយអត់មានចាំបាច់ទីណានឹងអគុយឯណាដឹកយើងឯណាពាក់កង្វាត់កស្អីស្អីនេះគាត់ធ្វើសម្ាញ់ហើយចូលក្រោយគាត់និយាយហើយគាត់កណប់អីទេខ្ញុំថានឹងជារូបភាពដែរចលនាទាំងអស់របស់សមាជិកគណៈបកប្រជាជនក៏ដូចជាអ្នកគ្រប់គ្រងរដ្ឋាភិបាលចេញមកយើងមានគ្នារាប់លានអ្នកទុកឲ្យបណ្ដាញព័ត៌មាន14 10 20ក្បាលហ្នឹងក៏លុកពេញទឹកពេញដីមិនកើតណាសង្កត់ក្បាលពួកអាខូចខូចអត់ហ្នឹងពួកអាជ្រុលនិយមអត់ហ្នឹងឲ្យគេដឹងថាពួកយើងក៏មានសម្លេងដែរពួកយើងក៏មានបេះដូងស្រឡាញ់ជាតិដែរពួកយើងក៏មានទឹកចិត្តការពារជាតិចង់ឲ្យជាតិរីកចម្រើនក្នុងរឿងនេះហើយអត់ចាំបាច់និយាយផ្លូវកាយទេនិយាយនៅណាក៏បានរដ្ឋមន្ត្រីក៏ដោយជួនកាលចុះវាស្រែឡាយនៅវាស្រែនឹងនិយាយទៅបរិយរដ្ឋមន្ត្រីក៏ដោយឧបនាយករដ្ឋមន្ត្រីមកហើយសម្ដេចនាយករដ្ឋមន្ត្រីក៏ដោយអានេះគឺជាយោបល់របស់ខ្ញុំឯងពីព្រោះខ្ញុំឆ្លងកាត់ច្រើនបំផុតហើយអាកិច្ចការរឿងខុសផ្សព្វផ្សាយហ្នឹងរហូតដល់គេស្គាល់ឈ្មោះខ្ញុំច្រើនក៏ដោយសារខ្ញុំផ្សាយហ្នឹងជីឡានជាមួយប្រពន្ធក៏ខ្ញុំនិយាយគឺមើលឯងម្ដងស្តា 2K 3K អីគេដែរណាស្អីក៏បានម៉ោងញ៉ាំបាយយើងនិយាយក៏បានស្អីក៏បានយើងខមមិនធ្វើម៉េចឲ្យវាវិជ្ជមានឃើញតែទឹក
ដីទឹកដីទឹកចិត្តរបស់យើងជាពិសេសឥឡូវផ្នែកអន្តរប្រវេសគឺមន្ត្រីអន្តរប្រវេសប៉ូលីសឯកដំអបានយោរដ្ឋមន្ត្រីចេញមកមានប្រសាសន៍ឬក៏ចុះទៅដល់ព្រំដែនហ្មងហើយសម្ភារផ្ទាល់ទៅនឹង2 3នាទី10នាទី20នាទីអញ្ចឹងហ្មងដើម្បីឲ្យយើងទៅជាចលនាមួយប្រជាពលរដ្ឋងើបឡើងការពាររដ្ឋាភិបាលការការពារជាតិរបស់មិនឲ្យពួកជនជ្រុលនិយមនឹងអាចធ្វើសកម្មភាពក្លុកអុកក្លុកពេញទឹកពេញដីហើយរហូតដល់ធ្វើឲ្យខៅថាបញ្ឆេះស្ថានភាពផ្ដួលរំលំរដ្ឋាភិបាលរបៀបខុសច្បាប់អញ្ចឹងវាអាចនាំឲ្យដល់សង្គ្រាមស៊ីវិលព្រោះបើទោះបីណែផ្ដួលបានគេឲ្យស្មានណាគណៈបព្វជិជនសុខចិត្តហ្នឹងមិនមែនដូចនៅបង់ឡាដេសណាអត់សុខចិត្តទេហើយពេលហ្នឹងសង្គ្រាមស៊ីវិលអ្នកណាស្លាប់គឺអ្នករុស្ស៊ីទាំងអស់ប្រមាណណាលីលុតអស់ហ្នឹងអញ្ចឹងឯងពីចំណេញតែពួកអាចុលនិយមនៅក្រៅប្រទេសដែលរត់ចោលស្រុកនោះក្លាហានណាស់មួយថ្ងៃមួយថ្ងៃនិយាយតែតាម Facebook ហ្នឹងអញ្ចឹងបងប្អូនខិតខំទាំងអស់គ្នាចូលរួមមហាចលនាដើម្បីហៅថាការពារជាតិការពាររដ្ឋាភិបាលការពារហៅថាសន្តិភាពនិងការអភិវឌ្ឍរបស់ប្រទេសជាតិយើងបាទខ្ញុំសូមចុងក្រោយពីលោកយឹមស៊ីណនលោកអតីតជាសាររបស់លោកតកានយុវជនកោថាបានដោយសារតែលោកគឺជាអ្នកដែលធ្លាប់ដឹកនាំក្រុមយុវជនក្នុងការធ្វើបាតកម្មយាយចំនៅកូរ៉េខាងត្បូងនឹងតែម្ដងថ្ងៃអាទិត្យកន្លងទៅនេះគឺមានការធ្វើបាតកម្មហើយនៅកូរ៉េខាងត្បូងនិងប្រទេសមួយចំនួនតូចទៀតហើយក៏ដូចខ្ញុំមកឡើងក៏ក្រុងដែរគេមានយុទ្ធនាការមួយក្រុងធ្វើបាតកម្មទាំងនៅខាងក្រៅប្រទេសទាំងនៅក្នុងប្រទេសនេះតែម្ដងតើអ្វីជាសាររបស់លោកទៅកាន់ជាពិសេសយុវជនរបស់យើងដើម្បីកុំឲ្យគាត់ជឿឬក៏ចាញ់បោកតាមការញុះញង់របស់ក្រុមអ្នកនយោបាយមួយក្តាប់តូចដែលគាត់គិតថាគាត់ធ្វើបាតកម្មដើម្បីជាតិប៉ុន្តែតើគាត់ធ្វើបាតកម្មនេះដើម្បីជាតិឬក៏ដើម្បីប្រឆាំងទៅនឹងផលប្រយោជន៍ជាតិវិញដើម្បីកុំឲ្យគាត់នឹងចាញ់បោកអ្វីជាសាររបស់លោកបាទដូចខ្ញុំលើកមុនហ្នឹងក្នុងនាមថាបងរៀមច្បងធ្លាប់ធ្វើកិច្ចការមួយទៀតគាត់ធ្វើកិច្ចការងារហ្នឹងនៅក្នុងប្រទេសកូរ៉េខ្ញុំនៅតែកោតសរសើរឆន្ទៈពលរដ្ឋដែលស្នាជាតិមិនត្រឹមតែពលរដ្ឋនៅនឹងទេទូទៅដូចអ្វីអាដាមអតីតបានលើកឡើងថាទាំងខ្ញុំទាំងយើងអស់នេះសិតទាំងតែជាមានបេះដូងជាតិបាទកម្មទង់ជាតិខ្មែរមួយគឺមានមោទនភាពដូចគ្នាច្រៀងទង់ជាតិច្រៀងបទគោរពទង់ជាតិគឺមានការស្រឡាញ់ពេញបេះដូងមានមោទនភាពសម្រាប់ជាតិយើងប៉ុន្តែខ្ញុំនៅតែទទូចដល់បងប្អូនជាពិសេសយុវជនអញ្ចឹងដូចខ្ញុំលើកមុននឹងថាបើគ្រាន់បារម្ភរឿងស៊ី LV នេះយកកង្វល់មកដាក់ថាបាទរដ្ឋទទួលយកហើយតាមរយៈអ្វីដែលធ្វើបាតកម្មឬក៏ការទៀមទាទៀតសោតប៉ុន្តែក៏គួរតែបើកបេះដូងបើកខួរក្បាលដើម្បីទទួលយកនៅការបកស្រាយពួកដូចខ្ញុំបញ្ជាក់ថាវាមិនមែនរឿងសាមញ្ញសម្រាប់មនុស្សធម្មតាគិតបានទេការដឹកនាំជាតិមួយគិតអំពីពលរដ្ឋ17លានអ្នកសម័យបច្ចុប្បន្ននឹងទៅអនាគតរាប់លានអ្នកទៅមុខទៀតបាទអញ្ចឹងខ្ញុំអត់ចង់ឲ្យបងប្អូននៅក្នុងប្រទេសកូរ៉េក្តីទៅជប៉ុនក្តីលងលក់ឬក៏យល់ច្រឡំគ្រាន់តែជាការដោយសារការឃោសនារបស់បងប្អូនយុវជនឬក្រុមក្តាប់តូចដែលគាត់មានជំនាញនៅក្នុងបញ្ហាហ្នឹងគាត់ថាមានជំនាញហ្នឹងក៏មានសេណារីយ៉ូនយោបាយទៀតពួកចង់ចាត់ពួកគាត់ទោះបីបងប្អូនថាទៅអត់មានពាក់ព័ន្ធបញ្ញាប៉ុន្តែពួកហ្នឹងជាអ្នករៀបចំហើយមានមេគេនៅវាក្រៅខ្នងដើម្បីរៀបអ្ហេមានសំនឹងស៊ីមានអេនជាអៀងមានសម្រាប់ណាប៉ុណ្ណាគេរៀបចំដើម្បីឲ្យក្រុមគេអស់ហ្នឹងគឺអ្នកខ្លះគេមានសិទ្ធិជ្រុកកោនទីនោះដូច្នេះត្រូវតែធ្វើកិច្ចការងារដើម្បីបន្តអាកិច្ចការងារហ្នឹងយើងខ្ញុំនៅតែអំពាវនាវឲ្យមើលវាឆ្ងាយទៅមុខបងប្អូនសិតសឹងតែជាពលរដ្ឋខ្ញុំអត់ញាត់ចង់ប្រើពាក្យពលរដ្ឋដោយសារវាអាចនឹងបែងចែកឋានៈឬក៏ឲ្យខ្ញុំចង់ប្រើពាក្យពលរដ្ឋដែលរស់ទីនោះអ្នកដែលរៀបការប្តីកូរ៉េក៏សិតសឹងតែជាជនខ្មែរអ្នកដែលទៅធ្វើការទីនោះរុះនេះនោះក៏ជាជនជាតិខ្មែរ
ប៉ុន្តែពលរដ្ឋយើងភាគច្រើនគឺគាត់រស់នៅអន្តរកាលទៅតាមវីសារបស់គាត់4ឆ្នាំ10ខែអាចបន្តបានថាលើសថា10ឆ្នាំទៅទៀតចុះខ្ញុំចង់លើកទឹកចិត្តយើងវិញធ្វើយោបាយធ្វើចុះប៉ុន្តែកុំឲ្យលោកនឹងពីជ្រុលនិយមជាពិសេសទៅយកពេលវេលាបច្ចុប្បន្ននេះនៅក្នុងប្រទេសកម្ពុជាទាំងក្រុមអ្នកជំនាញទាំងរដ្ឋត្រូវការមានវិញ្ញាបនបត្រត្រូវការមានសញ្ញាបត្រត្រូវការមានជំនាញច្បាស់លាស់បើជាច្បាប់ខ្ញុំជាបទសាស្ត្ររបស់ខ្ញុំបើបងប្អូនលៃពេលវេលាក្នុងការរៀនក្នុងកំឡុងធ្វើការនៅទីនោះរលុយផងរៀនជំនាញវិជ្ជាជីវៈភាសាដើម្បីយកអាហ្នឹងមកអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជារបស់យើងអានេះវាមិនចំណេញតែគ្រួសារយើងតែមួយចំណេញដល់សង្គមជាតិបាទបទពិសោធន៍នេះប្រទេសកូរ៉េជឿនលឿនដល់ប៉ុណ្ណឹងក៏ពួកគាត់ក៏បងប្អូននឹងក៏ដឹងដែរអ្នកដែលកំពុងថាជាតកែរបស់បងប្អូនកំពុងធ្វើការមានតកែរោងចក្រតកែក្រុមហ៊ុនធំគឺពួកគាត់អតីតកាលគឺនៅវ័យវិញគាត់ទៅធ្វើការនៅអារ៉ាប់នៅខាងអារ៉ាប៊ីសាអូឌីទៅជីកត្បូងទៅជីកដងប្រេងអីហ្នឹងដើម្បីយកលុយមកដើម្បីរៀនជំនាញអស់ហ្នឹងមកយកលុយមកអភិវឌ្ឍជាតិនៅក្នុងប្រទេសរបស់យើងខ្លាយទៅជាអ្នកអុកញ៉ាអ្នកមានអីមហាសិទ្ធិដើមហ្នឹងទៅជាខ្ញុំចង់ឲ្យបងប្អូនមើលឲ្យបានស៊ីជម្រៅហើយទុកពេលវេលាឲ្យចំណេញសម្រាប់ខ្លួនឯងនៅពេលដែលយើងអត់បានខ្វាយខ្វល់អំពីអនាគតខ្លួនឯងគិតតែប្រើមនោអារម្មណ៍ក្នុងការលងលក់ទៅលើការឃោសនារបស់អ្នកនយោបាយនៅពេលត្រឡប់មកវិញអត់មានជំនាញអត់មានលុយសួររស់នៅបែបណាបាទប្រកាសថាអូខ្ញុំមកហើយហត់នឿយមានច្រើនណាស់នេះខ្ញុំជួបប្រទេសដោយសារឃើញខ្ញុំនៅអញ្ចឹងគាត់អាចភាសាតាក់ទងមកសួរខ្ញុំចង់ទៅកូរ៉េវិញដោយសារម៉េចគាត់សិតសឹងតែអ្នកធ្លាប់នៅទីនេះប៉ុន្តែមកអត់មានជំនាញដល់មានជំនាញបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចទៅធ្វើការងារអត់មានសញ្ញាបត្រគេអត់យកបាទអញ្ចឹងសួរដល់ចំចាំគ្រួសារចាំគ្រួសារបែបណាខ្ញុំចង់ឲ្យពួកគាត់មើលមកផ្នែកថាបើមានពេលមានឱកាសទៅដល់ប្រទេសកូរ៉េទៅប្រទេសជប៉ុនហើយរៀនយកជំនាញដែលខ្លួនកំពុងតែមាននឹងយកមកធ្វើអភិវឌ្ឍប្រទេសជាងនឹងបងគេហៅថាអ្នកសហជីពប្រកបមិនមែនគាត់តែស្រែកជេរស្រែកប្រមាថតាម Facebook ជាអ្នកសហជីពទេអានេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនមេត្តាគិតគូរឲ្យបានមួយឆ្នាំទៅជាមួយអ្នកនេះបាទអរគុណជាថ្មីម្ដងទៀតសូមអរគុណអាដាមបណ្ឌិតសូណារ៉ូសូមអរគុណអាដាមយឹមស៊ុនណនដែលចូលរួមជជែកភាសាជាមួយខ្ញុំពាក់ព័ន្ធបញ្ហា CLV នេះហើយខ្ញុំក៏សូមអរតាមអរគុណដល់សម្ដេចត្រង់អាដាមលោកជំទាវលោកលោកស្រីនាងកញ្ញាដែលបានតាមដានការផ្សាយផ្ទាល់តាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទបានសុគន្ធារួមទាំងអាដាមដិតសូណារ៉ូនិងអាដាមយឹមស៊ីណុនសូមអរគុណនិងសូមជម្រាបលាបាទ